Yoga eigentlich der Linie. Oh, okay. Ah, kun bang. Bang tin po, bang po, dengan aku ni, tam bandang Facebook, neng YouTube, song perang petin po. Amen. Ah, kun bang, dek ban curum cang ceran kok. Amen. Tengah ni. Tengah ni puyeng at ban, tau ati tante. Hai, eh, bipro ngan ne. Prebe hia yeng kenyom, ban, au yeng kenyom, chum kenia. អតិថានជិះនឹងដសាមកាងព្រះអង្គនិយាយទៅជាពេលវេលាលើកស្ទួយហើយលើកដំកើងព្រះនាមព្រះអង្គដោយបត់ចម្រៀងដោយអតិថានហើយដូច្នេះពួកយើងអត់បានចេញទៅទេមិនមែនថាមិនត្រូវទេគឺយើងអាចអតិថានតាមអនឡាញបានអរគុណព្រះអង្គហើយពួកយើងយកពេលវេលានេះដើម្បីជិះនឹងដសាមកាងព្រះអង្គជិះនឹងឲ្យបានច្រើនហើយអតិថានឲ្យបានច្រើនហើយធ្វើទីម្ទាល់ឲ្យបានច្រើនអរគុណព្រះអង្គ นั่นไงฮัลโหลยังเตรียมบอดជាមួយគ្នាอขอบคุณพระองค์โอเคជម្រាបសួរកូនស្រីខារ៉ាបងទីនពូកូនអេមែនយើងជម្រាបបតលេខ100មួយមិនមិនមិនកូនមិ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 
179កូនម្ចាស់ទ្រង់ជាអ្នកវិលនៃខ្ញុំព្រះអង្គម្ចាស់ទ្រង់ជាអ្នកវិលនៃខ្ញុំអិនទេបារម្ភបើទ្រង់នាំខ្ញុំដើរទៅមុខដើរទៅមុខទៅរកស្មើដីទីគ្មានសន្នអ្វីនៅចាំធ្វើទងទៅរកស្មើដីទីសន្នអ្វីនៅចាំធ្វើទងត្រង់ងៀងងំមុំមិនឲ្យខ្ញុំខ្លួនទួយចេញឆ្ងាយទីចេញឆ្ងាយត្រង់ហើយខ្ញុំសម្រាប់នៅវាលស្មៅលំហើត្រង់ហើយខ្ញុំសម្រាប់នៅវាលស្មៅលំហើយកំសានទុំស្វាយដល់ព្រំហើយនឹងដំបងនឹងដំបងត្រង់នំខ្ញុំទៅដំរងសំដៅទីនោះថាខ្ញុំត្រង់នំខ្ញុំទៅដំរងសំដៅទាំងហូតថាខ្ញុំក៏កែដំរងប្រលឹងខ្ញុំផងល្អឡើងវិញល្អឡើងវិញទួសែងក្តីស្លាំតាមជាំជាកិនប្រដែងទួសែងក្តីស្លាំតាមជាំជាកិនប្រដែងហុំពន់ជុំវិញក៏គ្មានទូមិនអ្វីទាំងអអ្វីទាំងអរងគង់ជាមួយជួយដល់ទុំព្រួយមិនឲ្យមានគ្រួងរងគង់ជាមួយជួយដល់ទុំព្រួយមិនឲ្យមានគ្រួងត្រង់ជួយដោយស្មោះតែទុំអញខ្ញុំដោយការណា
น้อยกังรนาดีเชี่ยแปรคุณนั้นก็ได้สอบรองเมตตาดีเชี่ยแปรคุณนั้นก็ได้สอบรองเมตตากรมเตเวเลียตรงตรอนโหฮีเลือกรอมาเลือกรอมานตรงอ้ายขยมโจโตตัวตีเลียนตรงรีบเพียทางตรงอ้ายขยมโจโตตัวตีเลียนตรงรีบเพียทางทำให้สงสารหรือสู้บีมีนออกก่อนเอ้ยออกก่อนเอ้ยเมนพร้อมเตียนโปแต่งออกนี้พร้อมเตียนโปอีสเตอร์จันพร้อมเตียนโปเลือกตีมวยจกเจยโดยบริบูเอมันอย่างนี้เนี่ยได้มีอำนาจเตียนคางเครื่องเลือกตีมวยตะบานอาซานพร้อมเตียนโปอาซานพร้อมเตียนโปซิโยนเอเมนสวรรค์เอเมนขอบคุณพ้องพร้อมเตียนโปสวรรค์ลีจงพร้อมเตียนโปกาซินอนเอเมนสกอมเอเมนเอเมนพร้อมเตียนโปสภาเอเมนขอบคุณพ้องจังตะมุกเตี้ยได้อ๋อคุณป้องบ้าเรียบสู้สารอดอัมเรกพอลีพิมเอเมนป้องเตียนโปเนี่ยมิงอ๋อคุณป้องนั่งไงมร้อยเก้าสิบบุญมร้อยเก้าบุญสองกัตเตอร์แมงกัตโตสมร้อยเก้าสิบบุญโอเคโอเคตักตะมุกเตะตะมุกเตี้ยบองโอนโหลดสมโหลดมุยเอเมนโอ้มร้อยห้าสิบแปดโอเคอีสเตอร์สังบันร้อยห้าแปดโอเคยมรอยหาพระมิจฉาจุนการสะเพายืงพัวสวายโดยคณีปันตามีนขกกะเละเนี่ยกะเละเนี่ยเละขณะขกคณีโอเคมรอยหาสะพรำโอเคยมดาตามตรงโอ้โหบอดนึงคนไหนตะรุ่ยใหญ่เอ้ยแต่บอดโบราณโบราณคนไหนสตอดนะอาเมนอาเมนตรงยิงน้อ
ខ្ញុំទីហៀមនុងខោយយ៉ាងណាក៏ដោយត្រង់ជួយផ្ដល់កំឡាំងខ្ញុំលែងចេញដើរប្រណាំងឬដើរជាត្រង់ទៅម្ខាងឈុំតាមកំឡាំងអំណាចចិនខ្លួនពីអាងមមួនគឺព្រះយេស៊ូអេមែនបងប្អូនគេងលក់នៅអេមែនអេមែនប្រុសពៅផងទៀនពៅប្រុសពៅបាត់មុខយូរប្រុសពៅអេមែនឈ្មោះប្រុសពៅទេតាមពិតស្រីពៅទេថ្ងៃមុនឯណាប្រុសពៅតាមពិតមនុស្សស្រីសោះស្រីពៅសោះអរគុណព្រះអង្គអរគុណព្រះអង្គអរគុណព្រះអង្គអេមែនដល់ដល់ឥឡូវយើងបត់បត់បត់ដែលកូនឯងច្រៀងនោះនេះនៅតាមនេះបត់លេខបានអឺ212 211 212អូខេ212 211មាន2ហ្នឹងអូខេយើងច្រៀង212ឬក៏211បងប្អូនបើកចំឡើយហ្នឹងទៅអូខេ212គឺ212នេះមែនសំបងទៀនប៉ុ212តាមផ្លូវអិនលហើយគេដៀលត្រៃជេចំអឡងលើគេតនីត្រៃជេចំអងឡងលើអើអើយខ្ញុំនេះជើឆាព្រះយេស៊ូមកតាមត្រង់ហើយអើងអើយខ្ញុំលីជើឆាងព្រះយេស៊ូអើយមកតាមត្រង់ហើយអិនត្រឡំបែរក្រោយហើយសិនស្ទាំងក៏ដោយអិនភ័យតង់ស្លន់ត្រឡំបែរក្រោយឡើយសិនស្ទាំងក៏ដោយអិនភ័យតង់ស្លន់អើកែខ្ញុំនេះជើឆ្កាងព្រះយេស៊ូអើយខ្ញុំតាមមកលីតាមអើកែខ្ញុំនេះជើឆ្កាង
ริสันรู้ไว้แสงเรียงตรงร้อนยมกายกราบล้นดาวชั้นสองเทอมรู้ไว้แสงเรียงตรงร้อนยมกายกราบล้นดาวชั้นสองเทอมเอเมนព្រះអង្គទៀនពោទាំងអស់គ្នាព្រះអង្គទៀនពោអរគុណព្រះអង្គយើងសម្រាកច្រៀងបន្តិចហើយយើងចូលកម្មវិធីទីបន្ទាល់វិញម្ដងអរគុណព្រះអង្គហើយយើងត្រឡប់មកច្រៀងម្ដងទៀតហើយបងប្អូនមានសំណូមពរក្នុងការអធិដ្ឋានសូមបងប្អូនលើកដៃហើយនិយាយមកហើយព្រះអង្គនឹងព្យាបាលបងប្អូនអេមែនអរគុណព្រះអង្គអរគុណព្រះអង្គអរគុណព្រះអង្គដែលបានជុំគ្នាអេមែនដល់កោះកងឯហ្នឹងណាត្រៀមលក្ខណៈទទួលភ្ញៀវច្រើនមែនតើអរគុណបងហើយថ្ងៃនេះខ្ញុំឲ្យអ្នកថ្មីចូលរួមធ្វើទីបន្ទាល់ព្រោះខ្ញុំបានណាត់ជាមួយគាត់ហើយអេមែនហើយសង្ឃឹមថាគាត់អនឡាញអរគុណបងអរគុណបងចុះមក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 តាមអនឡាញនេះចុះមកហ្នឹងហើយអេមែនចុះមកចុះមកចុះមកអញ្ជើញអង្គុយណាធ្វើដូចនៅផ្ទះខ្លួនឯងតែហ្នឹងហើយអេមែនហ្នឹងហើយអញ្ជើញចូលត្រឹមត្រូវអរគុណបងណាអេមែនអេមែនគាត់នៅខាងប៉ៃលិនហើយគាត់មានហើយខ្ញុំបានណាត់ជាមួយគាត់ហើយចង់ឲ្យគាត់ធ្វើទីម្ទាល់អរគុណព្រះអង្គIt's pray for take off challenge and then break down the wall of thank give advancement of God. Okay. Hello, my phone. Amen. Jump, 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 jump,โอเคสวรรค์เอเมนสวรรค์โอเคสวรรค์คอลมาสวรรค์ខ្ញុំនឹងលើកខ្ញុំនឹងទីទៅនេះកោកន្លែងអត់ហ្នឹងគួយទៅគួយទៅអូខេសវរន្ធខលមកសវរន្ធបងទៀនពោសវណ្ណសវណ្ណខាងកូរ៉េខលមកគុនបងទៀនពោអេមែនកុំអៀនខ្មាស់អីគ្នាយើងឯណាកុំចាំយូរពេកឲ្យខលមកព្រោះបបាពងតរោឈ្មោះគុនឯងនេះហើយគុនឯងដឹងហើយអូខេឃើញអូខេអរគុណព្រះអង្គសវណ្ណមានទីមតមកដែរអូខេអេមែនបងទៀនពោអេមែនបងទៀនពោកូនហើយជម្រាបសួរទាំងអស់គ្នាបងប្អូនណាជម្រាបសួរដែរអេមែនអេមែនលោកគ្រូអ่ะគុណលោកគ្រូនៅណាខោស្អាតនៅខាងនេះអេមែនបងទៀនពោអរគុណបងឮថាអាសប្តាហ៍នេះព្រះអង្គប្រទៀនពោឲ្យខ្លួនឯងខ្លាំងមែនតើហើយឃើញខ្លួនឯងតាមរយៈដៃឲ្យមាត់ភ្នែកហើយព្រះអង្គប្រើប្រាស់ខ្លួនឯងក្នុងលក្ខណៈមួយខ្ពស់អំណាចខ្ពស់ហើយខ្លួនឯងអាចធ្វើទីបន្ទាល់បានទេតើព្រះអង្គធ្វើការអស់ចាយខ្លះតាមរយៈមាត់ភ្នែកខ្លួនឯងអេមែនខ្លួនឯងធ្វើទីបន្ទាល់ចុះបងប្អូនយើងកំពុងតែស្ដាប់ដាក់វីដេអូអត់ចា៎បានបានដាក់វីដេអូឯងបងប្អូនយើងឃើញអត់បានបានខ្ញុំបើកហើយខ្ញុំបើកហើយអេមែនអូខេអត់អីទេបានហើយខ្ញុំមានទីបន្ទាល់ការប្រោះជំងឺអាចារ្យហើយនឹងដញ្ញរៈអេមែនឥឡូវគាត់ឯងនិយាយអត់ច្រើនតែខ្ញុំនិយាយសំខាន់សំខាន់បាទអរគុណទី1មានមនុស្សអរះចូល2នាក់ខ្ញុំដេញគាត់នៅអូនគាត់នៅខាងណាបាទគាត់នៅក្នុងព្រឹកដែរអូខេចិត្តខ្ញុំដែរអូបងទៀនពុនបាទ
គាត់សុខភាពល្អទេអត់មានអត់មានថាមើលគាត់មានជំងឺអីទេខ្ញុំចាក់ពេកតាំងហ្នឹងណាអូខេតែដល់ពេលរួចខ្ញុំឲ្យនិយាយភាសាដតីនិយាយចេញអូខេហើយមកចិត្តចេញខ្ញុំដល់ឲ្យនិយាយឲ្យចេញអរគុណបងអរគុណហើយខ្ញុំព្រះជាយកដៃហ្នឹងទាញញាវិញ្ញាណដែលរឿងស្ទះហ្នឹងអូខេបាទវិញ្ញាណហ្នឹងវាងើបមកហ្មងជុំមកអូអាវិញ្ញាណប្រតិកម្មបាទប្រតិកម្មចេញមកហ្មងអេមែនអរគុណបងហើយខ្ញុំបានមុនបងគឺខ្ញុំដេញវិញ្ញាណពីបងស្រីម្នាក់ហ្នឹងហើយកន្លះម៉ោងវ៉ាវបានចេញបាទជួនកាលយើងប្រើពេលវេលាគាត់ហ្នឹងបាទនៅជួនកាលយើងប្រើពេលវេលាជាងអញអត់អីទេហ្នឹងហើយពេលចូលវាវាឆ្លើយទេហើយវាវាព្រឹកថ្ងៃវាខ្លាចជំញាប់ញ័រវាហើយបងប្អូនហើយខ្ញុំទៅតែលើកទី1ទេដែលបានដេញរ៉ាហើយមិនដែររសជាតិទី1ញ៉ាញ៉ាវាអារម្មណ៍ហ្នឹងពេលដែលឃើញដូចថាវាពេលវាចេញមកវាឲ្យយើងព្រឺមកបន្តិចណាលោកគ្រូដល់ពេលរូបខ្ញុំសម្រាប់វាមកអូខេវាដូចតែគ្នាទេណាលោកគ្រូមុនដំបូងក៏មិននេះប្រមាថដែរប៉ុន្តែលោកគ្រូដែលថាស្វាហាប់មុខវាអញ្ចឹងណាប៉ុន្តែព្រឺសម្បុរដូចកណៃអញ្ចឹងអឺសំឡុតវាខ្លាំងទៅវាខ្លាចយើងដែរហើយដោយសារព្រះនាមព្រះយេស៊ូវគ្រីស្ទហើយអេមែនមានព្រះទៅហើយយើងមានចិត្តរឹងមាំទៅឈ្នះវាអេមែនប៉ុន្តែកុំឲ្យវាគាត់ថាវាចេញមកអូយភ័យរត់ប្រុចដាច់ធំហ្នឹងអាហ្នឹងលេងខាតហើយអាហ្នឹងសេចក្តីជំនឿរត់ចោលហើយព្រះពរព្រះអង្គគាត់បានឆ្លងកាត់ដែរអេមែនហើយគាត់អធិដ្ឋានវាមិនដេញបងស្រីចេញពីបងស្រីហើយស្អែកមកទៀតខ្ញុំចាក់ប្រេងតាំងឲ្យប្អូនគាត់មួយទៀតអូខេបងប្អូនបកកើតអរិថាទុកបងស្រីម្នាក់ហ្នឹងអូខេបាទដល់ពេលរួចខ្ញុំសួរអធិដ្ឋានទៅដំបូងថាអត់អីធម្មតាដល់ពេលរួចបានមកសតុអវិញ្ញាណនឹងចេញមកបងវ៉ាវអេមែនអរគុណព្រះអង្គចេញមកដល់2ដល់2ក្បាលលោកគ្រូ2ក្បាលខ្ញុំដេញម្ដងហើយចេញម្ដងហើយវាបឆោតតែគ្នាវាចេញតែមួយហ្នឹងហើយវានៅគ្នាវាមួយហ្នឹងហើយដល់ពេលខ្ញុំឲ្យនិយាយភាសាដីទៀតវាចេញដែរដេញមួយទៀតអត់ចេញខ្ញុំដេញមួយទៀតឡើងមកមួយទៀតអរគុណព្រះអង្គអរគុណព្រះអង្គអេមែនអេមែនវ៉ាវបងទៀនពងហើយដោយថាបងធ្វើការអស្ចារ្យត្រង់កន្លែងហ្នឹងហើយដេញរ៉ាហ្នឹងអរគុណព្រះអង្គអេមែនអេមែនអេមែនអញ្ចឹងលើកទី1ហើយដែលព្រះអង្គបានផ្ដល់ឱកាសឲ្យខ្លួនឯងបានដេញវិញ្ញាណមែនណាហើយគេវិញ្ញាណហ្នឹងហៅវិញ្ញាណអីខ្លួនឯងមានអាចមើលដឹងហើយយល់ទេឬក៏ខ្លួនឯងបានមើលតាមខ្ញុំបើបើសិនវាមានសកម្មភាពធ្វើអីចឹងប្រហែលជាវិញ្ញាណពស់ថ្លាន់ដឹងលោកគ្រូអេមែនវាមានអាការៈបៀមមិនដឹងខ្លួនឯងឃើញថាវាជាវិញ្ញាណពស់ថ្លាន់ខ្លួនឯងមិនដែរចាប់អារម្មណ៍ទេព្រោះថាវាកំពុងដូចថាវាទឹកទៅចូលហើយវាកំពុងតែរួមរិតចឹងលោកគ្រូអូខេអូខេវាមិនចង់រួមរិតអីទេវារួមរិតទ្រព្យសម្បត្តិវារួមរិតអីផ្សេងផ្សេងទៅនឹងទៀតដើម្បីគ្រប់គ្រងវាហ្នឹងហើយគេហៅវិញ្ញាណពស់ថ្លាន់ត្រូវហើយហ្នឹងហើយតែស្រងទេតែវាត្រួតត្រាឯផ្សេងអរគុណបងអេមែនអេមែនហើយដល់ពេលរំដោះទៅឥឡូវនេះគាត់បានសេរីភាពហើយអរគុណបងទាំងហើយសេចក្តីជំនឿគាត់ក៏ខ្លាំងដែរឥឡូវនេះពួកគាត់បានថ្វាយខ្លួនបានចាក់ប្រេងតាំងបានធ្វើបុណ្យជាមួយទឹកនៅគាត់ធ្វើបុណ្យជាមួយទឹកអស់ហើយអូអូខេអូខេវ៉ាវអញ្ចឹងមានតែជំរុញឲ្យគាត់ដើរបំរើនៅកោឋានសួគ៌អីមែនបានអេមែនព្រោះតែគាត់បានអស់ហើយមានថាគាត់មានអភ័យឯកសិទ្ធធ្វើការដូចជាយើងដែរអេមែនបានអភ័យពោស្អាតអត់និយាយទេអត់ហ៊ានជាមួយសវណ្ណទេអេមែនព្រោះសវណ្ណបំរើនគរឋានសួគ៌ណារ៉ាឋានអរគុណបងហើយចិត្តដល់ដឹងគ្រប់ជំនឿព្រះអង្គជំនឿផ្សេងផ្សេងជាច្រើនទៀតជាភ្លាមភ្លាមអូជាឥឡូវបានជាភ្លាមភ្លាមមួយរំពេចទៀតវ៉ាវឃើញអស្ចារ្យណាស់អេមែនហើយគាត់ណៃឲ្យធ្វើហោមួយមើលគាត់អឺជួយចកេះជួយដៃជួយស្មាជួយអីគេចកេះជួយដៃជួយស្មាហើយជួយដុំគីដែលគាត់ពកនៅដៃហ្នឹងអូខេហើយគាត់ណៃអធិដ្ឋានវាមិនហ្នឹងហើយ
Amen. អរគុណបងហើយខ្ញុំចាត់ប្រេងតាឲ្យគាត់ដែរអញ្ចឹងខ្ញុំចង់ឲ្យគាត់មានសេចក្តីជំនឿខ្ញុំថាថ្ងៃនេះខ្ញុំឲ្យគាត់អាចធ្វើឲ្យថាតាមខ្ញុំអរគុណព្រះអង្គអេមែនត្រូវបង្រៀនគេចឹងបាទឲ្យរួចដាក់ទៅជាដាក់ទៅជាអត់មានអាយ៉ាប់ឯងខ្លួនឯងឃើញហ៎ដល់ពេលខ្លួនឯងដើរក្នុងអំណាចក្នុងវិញ្ញាណដែរខ្លួនឯងអត់មានថាអត់មានអាយ៉ាប់ទេស្រួលណាស់ប៉ុន្តែដោយសារម្នាក់ម្នាក់គាត់ខ្វះសេចក្តីជំនឿហើយគាត់អត់យល់ដល់ចឹងទៅគាត់ចេះកិច្ចការងារព្រះអង្គខ្លាចអត់ជាទៅខ្លាចខ្មាស់គេឃើញទេមែនទេដល់តែដាក់ជាដាក់បាត់ដាក់បាត់អត់អីបងនិយាយថាគេនឹងអត់ទេថាទូទៅមិនទេបើយើងត្រូវពើដែរអរគុណព្រះអង្គអេមែនអរគុណព្រះអង្គអេមែនហើយអ្នកនៅកូរ៉េដែរនេះគាត់មានបញ្ហាងាកមិញហ្នឹងខ្ញុំអធិស្ឋានឲ្យគេអរគុណបងគាត់ឈឺកាពះហើយទៅពេទ្យអត់ជាទេគាត់មកវិញកំពុងតែទឹងហើយអស់កម្លាំងហើយទៅទ្រូងតបទ្រូងអេមែនទៅរួចចង់បាត់ណាប្រអាចទេខ្ញុំមិនយល់ព្រេទៅណាអូហើយមិនដែរអតិថិជនបានអតិថិជនឲ្យគាត់ហ្នឹងពេកលើកដូរពីនេះចាំហៅផ្អែមបានហៅផ្អែមហើយមួយទៀតបងប្រុសការកំពុងការអស្ចារ្យដែលវីដេអូកូនបងពួកអស្ចារ្យតាម Facebook គាត់ឃើញអេមែនឃើញគាត់មានសេចក្ដីចាស់ក្នុងចិត្តគាត់ក៏សួរខ្ញុំថាសបាយបាទហើយគេគ្រូទឹកនឹងជីមែនអត់គេអញ្ញាណាជីមែនទៅលោកគាត់មានជីណាជីមែនតែពួកបងអរគុណព្រះអង្គអេមែនមានទីស្គាល់ហើយអ្នកដែលអ្នកដែលគ្រូឋានមិនមែនអ្នកដែលស្គាល់គឺអ្នកដែលដូចថាជួបមុខទឹកទៅជួបគ្នាអាចឋាននេះមិនមែនទីសំណងអីឬក៏អីទេអរគុណព្រះអង្គយ៉ាងណាអេមែនអេមែនដែលមិនទាន់ស្គាល់ព្រះអង្គឃើញអញ្ចឹងគេថាយើងធ្វើសំណុកស៊ីមនុស្សអញ្ចឹងធ្វើគេភិកច្រើនទី1គេថាយើងសុំកលុំគ្នាអេមែនបាទបាទសុំបាទអូខេរឿងមួយទៀតដែលប៉ាចង់លើកទឹកចិត្តខ្លួនឯងណាហើយអ្នកគ្រូខ្លួនឯងវិញនិយាយប្រាប់ហើយប៉ាក៏អត់បានដឹងរឿងហ្នឹងដោយសារខ្លួនឯងបានដាក់ដង្វាយថ្វាយទៅព្រះហើយដូច្នេះហើយដង្វាយដែលខ្លួនឯងថ្វាយទៅព្រះគឺថ្វាយឲ្យខ្លួនឯងហើយខ្លួនឯងកំពុងតែប្រទានពរឲ្យខ្លួនឯងហើយដូច្នេះហើយអ្វីដែលខ្លួនឯងជួបក្នុងសប្តាហ៍ហ្នឹងខ្លួនឯងដឹងថាមកពីណាមកពីដង្វាយដែលខ្លួនឯងបានថ្វាយទៅនគរព្រះហើយអ្នកណានគរព្រះអ្នកណាគឺអ្នកគ្រូដែលខ្លួនឯងបានរៀនសូត្រពីគាត់នឹងឯងហើយដូច្នេះវិញ្ញាណរបស់គាត់ហើយវិញ្ញាណខ្លួនឯងធ្វើការជាមួយគ្នាបូកនឹងវិញ្ញាណរបស់ព្រះដល់ចឹងទៅខ្លួនឯងឆ្ងល់ហេតុអីខ្ញុំមកទីឋាននេះស្រួលហើយអរៈវាចេញស្រួលម្ល៉េះដងវាយហើយនឹងការអធិដ្ឋានឃើញទេអញ្ចឹងមកថាអ្នកដើរក្នុងអំណាចត្រូវយល់រឿងដងវាយហើយអធិដ្ឋាននឹងឯងហើយខ្លួនឯងបានហើយអេមែនហើយនៅតែធ្វើហើយនៅតែបន្តការដាក់ដងវាយហើយអធិដ្ឋានទៅអ្នកណាគេនិយាយអីរឿងគេទេហើយសំខាន់ឲ្យទៅខ្លួនឯងជោគជ័យទៅបានហើយអ្នកខ្លះគេអត់យល់គេអត់ដើរក្នុងវិញ្ញាណដល់យ៉ាងទៅគេថាហ៎ព្រះអង្គធ្វើការដងវាយថាមិនមែនទេខ្ញុំដាក់ដងវាយដាក់ឲ្យខ្លួនឯងតាហើយឯងពីព្រោះឃើញខ្លួនឯងទទួលជោគជ័យឯងខ្លួនឯងអត់ដែលភ្លក់រសជាតិឯងដល់ខ្លួនឯងដាក់ដង្វាយខ្លួនឯងទទួលខ្លួនឯងឃើញទេមើលអ្នកគ្រូផាសុកមីគេណាគាត់ដាក់ដង្វាយគាត់ទទួលខ្លួនឯងលើកលោកគ្រូមើលមានគាត់ដាក់ដង្វាយគាត់ទទួលខ្លួនឯងហើយឥឡូវនេះគេទទួលស្គាល់គាត់ហើយគាត់ដើរទៀតហេតុអីដោយសារគាត់យល់ហើយមើលកូនប្រុសសៀបគេគាត់ចេះដាក់ដង្វាយហើយឃើញឲ្យគាត់ទទួលអីគាត់ទទួលពរពីបងគាត់ដាក់ដង្វាយឲ្យខ្លួនគាត់តាកន្លែងហ្នឹងឯងដែលអេមែនឃើញហើយឥឡូវខ្លួនឯងយល់អត្តន័យដាក់ដង្វាយហើយបានពោដល់ខ្លួនឯងហើយគឺកន្លែងហ្នឹងទេហើយអំណាចហើយឆ្ងល់ហេតុអីខ្ញុំដើរលឿនមែនបងមកពីខ្លួនឯងស្ដាប់បង្គាប់ហើយពេលហោរានិយាយស្ដាប់បង្គាប់ធ្វើតាមហើយខ្លួនឯងបានពោខ្លួនឯងតើហើយសួរថាអ្នកណាចំណេញឥឡូវហ្នឹងឥឡូវខ្លួនឯងអធិដ្ឋានឲ្យគេជាហើយគេដួលគេស្លាប់ហើយគេហើយនិយាយជាមួយអរៈទៀតហើយសួរថាអ្នកណាខ្លះដែលយល់ការងារហ្នឹងតិចណាស់បានហេតុអីព្រោះគេអត់ហ៊ានចំណាយដាក់ដង្វាយជាមួយព្រះអង្គឃើញទេដល់យើងប្រាប់ទៅពីចានគេថាហេតុអីគេថាព្រះវិហារគិតតែរឿងលុយអញ្ចឹងថាអត់អត់ទេព្រះវិហារអត់មានចង់បានលុយទេប៉ុន្តែខ្លួនឯងស្រឡាញ់ខ្លួនឯងអត់ប៉ុណ្្នឹងឯងហើយខ្លួនឯងស្រឡាញ់នគរព្រះប៉ុណ្ណាឃើញទេ
ហើយកូនឯងសង្កេតមើលអូចាក់ផ្លាស់លោកបានអត់ចូលណាលោកគ្រូខាងនោះគាត់ថាហ្នឹងហើយដាក់ដងវាយបានពោបើថាលេងលបាញ់បងមិនឲ្យពោទេហើយអត់បាននេះទេអើខ្លាខ្លោកហ៎ចេញហើយចេញគ្រប់ស៊ីខ្លាខ្លាខ្លោកមិនចេះលោកគ្រូសេងមកអាចនឹងបាត់នឹងសរសៃឡើងទៅខ្លាខ្លោកនោះមកវិញបានបានទៅទៀតហ្នឹងនិយាយតគុណអានេះគេខោអីបងខ្ញុំនិយាយជាមួយអ្នកគ្រូអ្នកសុផផងនៅថ្ងៃនេះគ្រូអេមែនអេមែនបាទគាត់ប្រធានឲ្យខ្ញុំហើយព្រះអង្គបាទសិនអេមែនខ្ញុំចាំនិយាយទៀតគុណអញអត់ទេអត់ដាច់ទេទីទីតាឃើញខ្ញុំកំពុងតែគាត់ពេលដែលគាត់អាចថានចាក់ពេលតាខ្ញុំមកថានទៀតហ្នឹងគាត់ឃើញខ្ញុំកំពុងរត់ជង្គង់អូខេគាត់ឃើញខ្ញុំអរគុណពេលមួយទៀតគាត់ឃើញខ្ញុំឈរផ្សាយនឹងអស់ឲ្យមនុស្សច្រើនអរគុណបងហើយមួយទៀតមនុស្សដែលពិការមនុស្សដែលឈឺណាគឺដាក់ដៃឲ្យគេឡើងគេឡើងមកហ្មងវ៉ាវអស្ចារ្យទេអេមែនហ្នឹងហើយមួយទៀតចុងក្រោយមនុស្សស្លាប់រួមវិញវ៉ាវយកប៉ាអស់ទៅអញ្ញេអរគុណបងហើយប៉ាប៉ាបានទទួលការងារហ្នឹងហើយណាហ្នឹងហើយឥឡូវកូនឯងបានទទួលគេហៅការទូទាយហើយការទំនាយកូនឯងយកទៅក្នុងពនាមអមចាស់ព្រះយេស៊ូវគ្រីស្ទថ្ងៃណាក៏ទៅកូនឯងនឹងបានដល់កន្លែងហ្នឹងហើយអេមែនសប្បាយទៅកូនអើយអេមែនបងទៀនពោអេមែនអេមែនអ្នកកៅការទំនាញហើយយើងទទួលរបស់ល្អយើងទទួលទៅរបស់អវិជ្ជមានយើងកុំទទួលអេមែនបាទទទួលអេមែនអេមែនអរគុណបងអរគុណបងហើយមានទីបន្ទាល់អីទៀតទេបាទព្រះជុំអីទៅបាទបាទនិយាយច្រាស់ណាស់តែឲ្យអ្នកផ្សេងគេនិយាយច្រាស់ហ្នឹងអេមែនអេមែនព្រមមានម្នាក់នៅប៉ៃលិនថាចង់ចូលរួមមិញព្រោះឥឡូវគាត់រវល់ប៉ិនឥឡូវមានឱកាសហើយហើយអញ្ចឹងអរគុណច្រើនកូនប្រុសហើយយើងនឹងជួបគ្នាពេលក្រោយទៀតអេមែនអូខេបងទៀនពងបងទៀនពងអេមែនជួបគ្នាពេលក្រោយទៀតអរគុណណាអូខេបាយបាយអេមែនអេមែនបងទៀនពងបងទៀនពងជៀបសួររៀបសួរបើសក់អេមែនបងទៀនពងត្រីវិចិត្របងទៀនពងកៅស៊ីណុនថាចង់ធ្វើទីបន្ទាល់ដែរបើដល់ម៉ោងថ្វាយអង្គុំហើយដល់ចឹងទៅអត់បានចូលរួមធ្វើទីបន្ទាល់ទេបាទញ៉ាំចុះញ៉ាំចុះអត់ទេតាមសម្រួលណាអត់អីទេតាមសម្រួលអត់អីទេណាប៉ុន្តែបើប៉ាប៉ាអធិដ្ឋានហើយដាក់ចុះបើមិនចឹងទេពិបាកឥឡូវអធិដ្ឋានឲ្យកូនស្រីមួយសិនហ៎អត់មកហ៎អត់មានណាមកចូលអត់មានណាមកនេះយកសាធិយកនេះសាធិអូខេអធិដ្ឋានឲ្យកូនស្រីមួយសិនអូអត់អីទេយើងច្រៀងហើយអធិដ្ឋានច្រៀងអធិដ្ឋានអត់អីទេពីព្រោះវាគេហៅ worship ហ្នឹងពាក្យថា worship ហ្នឹងគឺយើងសរសើរយើងសរសើរព្រះអង្គបានដោយចម្រៀងហើយយើងសរសើរព្រះអង្គដោយព្រះគម្ពីរអូយសរសើរវិញសរសើរវិញហ្នឹងហើយសរសើរវិញអូពីព្រោះឆ្នាំមុនពោលអត់នៅណាកាលខ្ញុំអធិដ្ឋានប្រទានពរនៅខាងលើអូមែនឆ្នាំនេះទទួលពរខ្លាំងហ៎អេមែនបងទានពរកូនអូខេអេមែនហើយកូនឯងចង់ឲ្យប៉ាអធិដ្ឋានរឿងអីដោយតើអាតូម៉ាតុនទៅដល់ចាខ្ញុំចង់ឲ្យប៉ាជួយអធិដ្ឋានសម្រាប់កូនប្រុសកូនស្រីនៃកាតអីគ្រួសារខ្ញុំកាតអីគូគាត់កូនប្រុសខ្ញុំហ្នឹងគាត់កាលមុនព្រះអង្គប្រទានពរសម្រាប់គាត់ចាញ់ខាងក្រៅទេហើយព្រះអង្គក៏រៀបចំហៅគាត់តាបានប្រាប់ថា3ថ្ងៃទៀតគាត់ចូលមកផ្ទះឥឡូវគាត់ក៏ចូលមកហើយហើយមានរឿងអីទៀតអរគុណបងចាអរគុណព្រះអង្គមួយចំណុចហ្នឹងបណ្ដាគាត់នៅតែចង់ទៅទៅខាងក្រៅវិញបណ្ដាឥឡូវហ្នឹងក៏ជួយឲ្យសមតាពរសអធិដ្ឋានសម្រាប់គាត់ឲ្យគាត់ផ្លាស់ប្ដូរពីជីវិតចាស់គាត់ចឹងណាអេមែនអូខេអូខេអត់អីទេចឹងសំរុំចាក់អធិដ្ឋានទៅលើកដៃឡើងលើហើយខ្ញុំនឹងអធិដ្ឋានដើម្បីឲ្យព្រះអង្គការពារគាត់ព្រះអង្គចាត់ទេវតាការពារគាត់អេមែន
ហើយសំខាន់អេលីយ៉ាស្គាល់ហើយអេលីយ៉ាប៉ុន្តែសូមឲ្យគាត់ស្ដាប់បង្គាប់ព្រះបើមិនស្ដាប់បង្គាប់ព្រះទេទេវតាមិនអាចជួយការពារគាត់ទេអារឿងនេះសំខាន់ណាស់ណាយើងអតិខ្ញុំអតិថានបបាអតិថានអ្នកណាអតិថានបានទាំងអស់គ្នាអតិថានប៉ុន្តែទោះតែគាត់ស្ដាប់បង្គាប់ដែរទោះតែគាត់ផ្ដល់ឱកាសឲ្យព្រះមើលថែគាត់ដែរអេមែនបើគាត់ធ្វើអីសាច់តែអំពើចិត្តគាត់ណាមួយទៀតកូននឹងវាអាយុ18ឆ្នាំនៅ17ឆ្នាំអូខេអត់អីទេនៅមានសង្ឃឹមមួយឆ្នាំទៀតអេមែនព្រោះគេហៅនៅ18ដែលហាក់ដូចជានៅក្រោមអាណាព្យាបាលរបស់ចាស់ទុំអញ្ចឹងហើយដូច្នេះបើម្ដាយព្រមហើយខ្ញុំអធិដ្ឋានទៅប៉ាប៉ាអធិដ្ឋានទៅគាត់នឹងទទួលហើយពោអូខេលើកដៃអធិដ្ឋានអូខេឲ្យប៉ាមួយទៀតខ្ញុំពេលដែលខ្ញុំស្ដាប់វីដេអូប៉ាចង់តែក្អួតអួលអួលដែរអំបងក៏ខ្ញុំអធិដ្ឋានណាដល់អត់បានតែខ្ញុំដឹងថាមិនមែនជាមានជាបញ្ហាខ្ញុំគិតថាមិនមែនជាបញ្ហាមកពីកូនឯងមានវិញ្ញាណហើយកូនឯងត្រូវខាក់ស្ដោះវាចេញកូនឯងកុំទប់វាពេលណាវារើមកណាកូនឯងក្អកចង់ក្អកចង់ក្អួតហ្នឹងបណ្ដោយវាទៅកូនឯងកុំទប់វាព្រោះក្នុងវីដេអូមានប្រជាស្ដាប្រអងការពីនឹងព្យាបាលគ្រប់វីដេអូទាំងអស់ពេលណាកូនឯងមើលកូនឯងខប់ដង្ហើមហើយញ័រដៃញ័រជើងឬក៏ចង់ទៅបន្ទប់ទឹកអីហ្នឹងចង់ក្អកចង់ក្អួតហ្នឹងបណ្ដោយទៅកុំទប់ឲ្យសោះខ្ញុំកាពីឈើមិញវាចេញអូខេចាអរគុណបងហើយកូនឯងចង់រំដោះខ្លួនចង់បានពោអីមើលវីដេអូប៉ាប៉ាទៅពីព្រមមានប្រជាស្ដាប្រអងជាការពិតណាស់ហើយមានទីបន្ទាល់ច្រើនណាស់មែនមែនហើយកូននៅបើកូនឯងមានឈឺឬក៏អារម្មណ៍អីកូនឯងមើលវីដេអូហ្នឹងទៅហើយកូនអធិដ្ឋានជាមួយទៅកូនឯងជឿដែរជឿមែនអត់ចាំបាច់ប៉ាប៉ាអធិដ្ឋានឲ្យទេកូនឯងជឿទៅពីព្រោះព្រះនៅគ្រប់ទីកន្លែងហើយព្រះនៅជាមួយកូនឯងហើយព្រះទីជាអ្នកព្យាបាលមិនមែនប៉ាប៉ាទេឃើញទេអរគុណបងអូខេចាំប៉ាប៉ាអធិដ្ឋានឲ្យអូខេអាបាព្រះបវិតាក្នុងព្រះនាមដ៏គួរផុតគឺព្រះម្ចាស់ព្រះយេស៊ូវគ្រីស្ទប្រងាយក្នុងព្រះនាមនិងព្រះគុណដ៏គួរផុតគឺព្រះម្ចាស់ព្រះយេស៊ូវគ្រីស្ទសូមប្រងប្រទានពរដល់ក្រុមគ្រួសារមួយនេះដែលស្រឡាញ់ព្រះអង្គប្រងាយទូមង្គមយើងខ្ញុំចាត់ទេវតាពីឋានសួគ៌ចុះមកការពារថែរក្សាកូនព្រះអង្គមួយនេះក្រុមគ្រួសារដើម្បីស្របតាមចេះស្ដាប់តាមធ្វើតាមគោរពតាមបំណងប្រហាទេនៃព្រះហើយលោកនេះព្រះអង្គគុណអរព្រះគុណទ្រង់នៃសេចក្តីស្រឡាញ់មេត្តាករណារបស់ទ្រង់សម្រាប់ក្រុមគូសាកូនព្រះអង្គមួយនេះដែលស្រឡាញ់ព្រះអង្គដែលចង់ដើរតាមផ្លូវត្រូវអាបាព្រះវិតាព្រះអង្គសូមប្រងប្រទានពរសូមប្រងប្រទានអំណាចសូមព្រះអង្គប្រទានទេវតាការពារថែរក្សាក្រុមគូសាកូនព្រះអង្គមួយនេះក្នុងព្រះនាមនិងព្រះគុណដ៏ខ្ពស់បំផុតគឺព្រះម្ចាស់ព្រះយេស៊ូវគ្រីស្ទអាម៉ែនអាម៉ែនអាម៉ែនព្រះអង្គទីនពរកូនអេមែនហើយគុំពេលកុំព្រួយហើយពេលណាកូនឯងត្រូវការអីកូនអាចទីឋានឲ្យស្វែងរកព្រះអង្គទៅកុំស្វែងរកប៉ាប៉ាអីតើកូនឯងស្វែងរកព្រះកូនឯងបានជោគជ័យហើយខ្ញុំធ្វើទីម្ដងថ្មីមួយបានអីប៉ាវិញបានអត់អីទេហ្នឹងហើយអូខេនិយាយមកកូនអរគុណព្រះអង្គហើយមុនតាអតិថានសម្រាប់អ្នកចង់បានទូរស័ព្ទថ្មីហ៎ហើយកូនពលឺវីដេអូហ្នឹងក៏អតិថានដែរកូនលើកដៃឡើងដែរហើយហើយអ្នកណាអ្នកបានកូនអ្នកបានហ្នឹងកូនអត់មានកូនដឹងថាទូរស័ព្ទចាស់តាតែមករកអាដងគឺអ៊ុកអាក់អ៊ុកអាននិយាយស្ដាប់គ្នាបានទេហើយអ្នកណាអ្នកបានទូរស័ព្ទហ្នឹងកូនអញ្ចឹងហើយមើលសុំមើលតិចមើលនៅណាកូនដាក់និយាយហ្នឹងកូននិយាយហ្នឹងទូរស័ព្ទហ្នឹងចាចាស់បោកចោលអីចឹងចាស់ស្អាតបានថ្មី2ថ្ងៃឡើងអាចាស់ខូចខ្លួនឯងខ្ញុំមិនដឹងមូលហេតុអីបានអេមែនអញ្ចឹងបងទៀនពងអឺបងប្អូនខ្លះចង់ទៅមើលវីដេអូហ្នឹងនៅមិនសល់ទេណាទៅឲ្យលុតជង្គង់យកទៅអីមែនឥឡូវបានម៉ានអ្នកអី2អ្នកអីអ្នក2អ្នកអីទីមិនទាល់ឲ្យបានទូរស័ព្ទថ្មីមាន2អ្នកអីហើយទូរស័ព្ទហ្នឹងមិត្តភ័ក្តិគាត់ទិញមកហើយគេហ្វ្រីឲ្យមួយទៀតហើយគាត់ថាំងលក់ថោកថោកឲ្យហើយទូរស័ព្ទ3អាចខ្ញុំមានតាន់ខូចណាស្រាប់តែបាន2ថ្ងៃអេមែនឥឡូវ3អ្នកអីចឹងមិនថា2ទេ3ចឹងព្រះអង្គទៀនពោចាអូខេវីដេអូហ្នឹងខ្ញុំនិយាយនៅពេលឡាចាថ្ងៃទី25បងប្អូនចូលមើលថ្ងៃទី25ខែ12ឆ្នាំ2018បងប្អូនចូលមើលទៅហើយលុតជង្គង់សុំហើយទទួលយកទៅអីមែនឥឡូវបានទីម្ទាល់3ហើយអ្នកដែលបានទទួលទូរស័ព្ទថ្មីចែ1សិយន1អាហាអូសិយនមែនផ្លេចរឿងសិយនសិយនបានមែនសិយនខាងភ្នំព្រឹកបានទូរស័ព្ទថ្មីហើយឥឡូវកូនប៉ានៅខាងកូរ៉េបានមួយទៀតអីមែនអញ្ចឹងបាន3អ្នកឃើញទេអញ្ចឹងថានៅមានការបើកសម្ដែងផ្សេងផ្សេងផ្សេងទៀតអរគុណព្រះអង្គអីមែនអរគុណព្រះអង្គអូខេអញ្ចឹងព្រះអង្គទានពរកូនណាហើយក្នុងព្រះនាមនិងព្រះគុណរបស់គុំផតគឺព្រះអង្គម្ចាស់ព្រះយេស៊ូវគ្រីស្ទអេមែនអេមែនអេមែនព្រះអង្គទានពរកូនអេមែនអេមែនអរគុណព្រះអង្គបាយបាយអឺអ្នកចាក់ប្រេងតាំងហ្នឹងគាត់អឺអ្នកអាមេរិកទេចាអូខេតាមគូអត់បានទៅទេខ្ញុំអត់បានទៅទេ
โอเคบ่อดนี่เด้ดาลีคนไหนไลฟ์นูเลื้อบ้านตะคนฮะไลฟ์วิดีโอนูเลื้อตะคนอืมจองนอกក្នុងបន្ទប់នៅនៅចាំចាំជើងនឹងបើក្មេងៗត្រូវចាំនឹងមានដែរហ្នឹងហើយបើមកទៅវាអត់ត្រូវការទេអូខេនេះនេះនោះមានមួយទៀតដែរអាឡូមានសួរអ៊ំចាអ៊ំអ៊ំចាសុខសប្បាយមុនណាត់អ៊ំជួបលោកគ្រូធំឥឡូវខ្ញុំមកដល់ផ្ទះជួបលោកគ្រូធំហើយហើយអ៊ំមានការអីឆ្ងល់ចង់សួរព្រមមានបរិសុទ្ធរឿងភាសាដតីអ៊ំសួរគាត់មកស្រឡាញ់ខ្ញុំប៉ាសេអាបាទខ្ញុំនៅនឹងបាទជំរាបសួរសុំទោសដៃជាប់កាន់ព្រះអង្គទានពរព្រះអង្គទានពរពូអេមែនអេមែនអើអត់ពូជឿព្រះអង្គយូរនៅចាំតាំងពីឆ្នាំ86នៅជំរំអូហាលីលូយ៉ាចឹងផែស្គាល់ខ្ញុំហីប៉ុន្តែខ្ញុំនៅទូចអូបានតាមដានខ្ញុំតាម Facebook ដែរអេមែនត្រូវហើយដឹងហើយចាំអេមែនអេមែនបងទីនផងស្គាល់គ្នាហើយធ្វើស្រួលអត់ដឹងអេមែនហើយខ្ញុំហើយលោកពូមើលឃើញមិនដែរការដែលខ្ញុំចែកចាយព្រមតូលអីតើលោកពូយកឃើញមិនដែរបាទវាល្អដែរស្រាប់បានស្ដាប់ដែរតើវ៉ាវអរគុណព្រះអង្គមែនទែនតាំងមិញហួតមិនមែនចាបងគួនហើយនឹងអីលោកគួននៅអីនៅណា3 4នាក់នៅខ្មែរខ្មែរឲ្យទៅបាទចាតាមទៅគ្រប់ Master អេមែនអេមែនអេមែនស្ដាប់ចុះហើយយើងនឹងចំណេញទេបើយើងអត់ស្ដាប់មិនយើងខាតអេមែនអរគុណព្រះអង្គអូខេចុះហេតុអីខ្ញុំចេះតែឈឺកពួនជើងទេអឺលោកពូមានឈឺអីអត់អាយ៉ាបាទព្រះអង្គទៀនពោព្រះអង្គទៀនពោចាអេមែនជិបសុំមិញព្រះអង្គទៀនពោសុំមិញមិញហ្នឹងហើយជាប់កផ្លូវគាត់មានអីតាក់ទងនៅរឿងកផ្លូវខាងក្រុមនេះឯងអេមែនអង្គុយលេងសុកអត់ណាគាត់ឈ្មោះអីគេគាត់ឈ្មោះអីគេទៅទីកូននោះបាយចោលអីចាំបាយជឿបាទបាទពេលគេឲ្យដល់អូខេឥឡូវនៅឈឺអត់នៅឈឺប៉ុន្តែវាមិនយូរឈឺម្ដងដងពីពីទឹកមុនមកឈឺខ្លាំងអូខេអេស្បាញ់វាដាក់ក្នុងអារ៉ាកេតអាប់កូនបោះចំណេញអូខេឈឺចុកដៃខ្សោឈឺឈឺប្រហែលនេះទាំងពូទាំងមីងឬក៏ឈឺតែមីងទេឈឺតែខ្ញុំទេអញ្ចឹងឈឺតែជាមួយណាដែលឈឺអូខេឥឡូវសួរមកសិនមកតិចតិចជាបាទគាត់ទៅសុខាហើយណាបាទដល់នេះបាទតាមបញ្ញាវាដល់របស់វាវិទ្យាព្រោះយើងនៅវិទ្យាគាត់ថាអេលិកជាគ្រុនផ្ដាសាយនេះទុយធម្មតាហើយនឹងឲ្យខ្ញុំអត់ទទួលទេណាបើមើលវីដេអូខ្ញុំអាតិចទួយក៏ខ្ញុំអត់ទទួលដែរហើយពួកខ្ញុំនេះអត់ដែរចេះឈឺទេខ្ញុំនិយាយមិនមែនអួតទេខ្ញុំនិយាយត្រង់ហ្មងខ្ញុំអត់ទទួលទេអរគុណព្រះអង្គអឺពីព្រោះឥឡូវលោកពូមានសំណួរអីអត់មីងបងទៀនប្រងបាទព្រះអង្គជាបាទដូចតែគ្នាណាចង់ភ្នែកទូចភ្នែកវាចមាត់វាចអីក៏ព្រះអង្គតម្រង់ឲ្យត្រង់ភ្លឹងដែរចាំខ្ញុំវិញដល់ស្មាឆ្នាំ100តាំងពីខ្ញុំគូស្រុកហ្មងអញ្ចឹងមានដែរទីឋានអត់អូខេឥឡូវមីងអតិថានរបៀបម៉េចឥឡូវមីងអតិថានរបៀបម៉េចសម្រាប់ជំងឺនឹងមីងប្រាប់ខ្ញុំមើលខ្ញុំអតិថានតាប៉ាស្ទ័របងពូនជួយព្រះអើយទាំងអស់គ្នាអូខេខ្ញុំសូមទោសពីព្រោះការអតិថានរបស់ខ្ញុំអត់ដូចគេទេហេតុដូច្នេះហើយបើខ្ញុំទទួលផលជោគជ័យភាកច្រើនបងប្អូនខ្មែរយើងមិនមែនរីគុណទេណាសូមអធិស្ឋានផងអឺបងប្អូនខ្មែរយើងព្រោះខ្ញុំពីដើមខ្ញុំធ្លាប់នៅនឹងដែរហេតុដូច្នេះខ្ញុំហៅកាត់រួចហើយមែនខ្ញុំជឿព្រះអង្គយូរដែរហើយ
ដល់ចឹងទៅរបៀបដែលគាត់អធិដ្ឋាននោះគាត់សុំព្រះអង្គហើយព្យាបាលកូនព្រះអង្គហើយព្យាបាលកូនតែពួនញ៉ាំឃើញទេនៅពេលណាយើងអធិដ្ឋានបែបហ្នឹងពេលណាយើងអធិដ្ឋានថាព្រះអង្គហើយព្យាបាលកូនព្រះអង្គហើយព្យាបាលកូនហ្នឹងហាក់បីដូចជាព្រះអង្គយើងមកផែនដីហ្នឹងអត់បានធ្វើការងារអញ្ចឹងអត់បានព្យាបាលយើងរួចអញ្ចឹងឃើញទេហេតុដូច្នេះខ្ញុំលើកទឹកចិត្តឲ្យពីព្រោះពេលណាព្រះអង្គព្យាបាលរួចហើយហេតុអីយើងអំពាវនាវឲ្យព្រះអង្គព្យាបាលទៀតកន្លែងហ្នឹងឯងដែលបងប្អូនគ្រីស្ទៀនច្រើនណាស់ដែលគាត់នៅមិនទាន់យល់ច្បាស់ការដែលព្រះអង្គយាងមកផែនដីដែលព្រះអង្គទទួលព្យាបាលរួចហើយហ្នឹងណាអេមែនហ្នឹងហើយហើយដូច្នេះចំពោះខ្ញុំពេលណាខ្ញុំអធិដ្ឋានខ្ញុំដេញខ្ញុំប្រើនាមព្រះអង្គម្ចាស់ព្រះយេស៊ូគ្រីស្ទហើយខ្ញុំដេញវិញ្ញាណដែលតោងតិចតោងកអាឈឺអីខ្ញុំដេញឲ្យវាទៅខ្ញុំអត់អំពីនាមព្រះយេស៊ូវអើយព្យាបាលគាត់មែនទេខ្ញុំអធិដ្ឋានក្នុងព្រះនាមព្រះយេស៊ូវគ្រីស្ទយើងមកគាត់បញ្ជាអរគីចេញមានន័យថាខ្ញុំដើរតួពីព្រោះខ្ញុំមានព្រះវិញ្ញាណបរិសុទ្ធព្រះនឹងហើយអ្នកដេញវាតាមមាត់តាមសម្ដីតាមអាកប្បកិរិយាដែលខ្ញុំធ្វើហើយព្រះជេស្តាព្រះអង្គឆ្លងទៅដល់គាត់អញ្ចឹងមកខ្ញុំទទួលជោគជ័យ 100% ដោយសារអីដោយសារយល់អត្តន័យយល់អាកំបាំងព្រះវិញ្ញាណបរិសុទ្ធអមែនតែប៉ុណ្្នឹងទេហើយមិនមែនខ្ញុំអ្នកធ្វើខ្ញុំប្រងប្រើអវយវៈខ្ញុំជាការពិតប៉ុន្តែអ្នកប្រុសគឺព្រះវិញ្ញាណបរិសុទ្ធហ្នឹងហើយហ្នឹងហើយហើយរឿងមួយទៀតដែលខ្ញុំយល់ច្បាស់គឺយើងយល់ខ្ញុំយល់ខាងវិញ្ញាណអូខេហើយដល់ខ្ញុំក៏កលេចមើលផ្ទាំងគំនូរហើយនឹងអប្សរានៅអញ្ចឹងខ្ញុំថាទូបីអតិថានក៏វាជាមួយផ្លេតពេលណាឮសំឡេងហោរានិយាយជាប៉ុន្តែពេលបាត់សំឡេងហោរាគឺឈឺវិញអាចអីពីព្រោះវាជាអាសនាហើយវាអាចចេញចូលតាមហ្នឹងហើយខ្ញុំជឿថាអ្នកគ្រីស្ទានច្រើនណាស់ដែលអត់ឲ្យតម្លៃថាព្រះថាព្រះស្អប់អំពើអស់ហ្នឹងស្អប់វិញ្ញាណអស់ហ្នឹងប៉ុន្តែយើងអ្នកគ្រីស្ទានយើងនៅរក្សារបស់វារឿងនេះជារឿងពិតអូខេមិនមែនជារឿងខ្លាំងខ្លាយទេអ្នកខ្លះនៅតែរក្សាផ្ទាំងអង្គរវត្តអ្នកខ្ញុំអត់ឲ្យដុតទង់ជ័យចោលទេខ្ញុំក៏ឲ្យដុតលុយខ្មែរចោលដែរពីព្រោះនេះជារបស់ជាតិរបស់រដ្ឋខ្ញុំចង់និយាយថាអ្វីដែលយើងមានជាកម្មសិទ្ធិយើងអាចបោះវាចោលពីព្រោះយើងអត់ចង់ឲ្យមានវិញ្ញាណហ្នឹងគ្រប់គ្រងក្នុងផ្ទះយើងហើយពេលណាយើងថាខ្ញុំអត់ស្រឡាញ់វាទេប៉ុន្តែខ្ញុំទុកដាក់តាំងលេងហើយអាហ្នឹងក៏វានៅលេងជាមួយដែរវិញ្ញាណវានៅទាំងផ្ទាំងគំនូរនៅទាំងរូបភាពនៅទាំងចានទាំងឆ្នាំងទាំងកែវអ្វីក៏ដោយឲ្យតែមានរូបភាពតាក់ទងនឹងអរៈសោចហ្នឹងគឺជាអាសនារបស់វាអានេះគេហៅអាសនា physical អាសនាវាខាងសាច់ឈាមវាមានអាសនាមួយទៀតគេហៅអាសនាដែលយើងមើលមិនឃើញអាសនាវិញ្ញាណហើយអាហ្នឹងឯងវាតោងយើងជាប់ណាហើយបើយើងមើលអត់ឃើញបើយើងអត់ដឹងទេគឺយើងមានផលពិបាកក្នុងការដេញវានេះខ្លះតែហេតុនេះខ្ញុំជាមួយផ្លេតអញ្ចឹងដល់តែមើលផ្ទះសិតតែផ្ទាំងគំនូរអប្សរាអង្គរវត្តហ្នឹងហើយហើយបាយ័នអីអីហ្នឹងឯងហើយគេថាយើងជារូបភាពតុបតែងផ្ទះតើមានវិញ្ញាណដែរគឺមានបើសិនជាវិញ្ញាណអាចចូលក្នុងកសែងយន់កសែងស្នែផ្លុំមួយឆែតហុចឲ្យនាងហឺតហើយតាមត្រុយមកអាហ្នឹងហេតុអីកសែងតើឃើញទេកសែងស្នែប៉ុន្តែមានអីមានវិញ្ញាណនៅក្នុងកសែងមានមន្តអាគមនៅក្នុងហ្នឹងហើយដូច្នេះក៏វាអាចចូលក្នុងរូបភាពដែររូបថតក៏ដោយអីក៏ដោយឃើញទេឥឡូវនេះយកដៃប៉ះតិចមើលម៉េចអីកលេងក្បាលមើលយ៉ាងម៉េចអីជាល្មោះជាល្មោះហើយអូខេឥឡូវនឹងខ្ញុំនឹងបង្ហាញព្រះជេស្តាព្រះអង្គព្រះអង្គនឹងធ្វើការអស្ចារ្យឥឡូវនឹងដាក់ដៃនឹងតិចដែលឈឺទៅខ្ញុំនឹងអធិដ្ឋានអូខេក្នុងព្រះនាមព្រះអង្គម្ចាស់ព្រះយេស៊ូវគ្រីស្ទយើងបង្គាប់បញ្ជាអាឈឺតិចចេញឥឡូវនេះក្នុងព្រះនាមព្រះយេស៊ូវគ្រីស្ទអាវិញ្ញាណដែលតោងតិចយើងបង្គាប់ជែងឲ្យចេញឥឡូវនេះឥឡូវនេះអារមាស់អារមាស់អា infection យើងបង្គាប់ជែងឲ្យចេញអាវិញ្ញាណដែលតោងតិចចេញក្នុងព្រះនាមព្រះម្ចាស់ព្រះយេស៊ូវគ្រីស្ទយើងមកគប់ជាជាក្នុងព្រះនាមព្រះម្ចាស់ព្រះយេស៊ូវគ្រីស្ទអេមែនអេមែនអេមែនអូខេដកដៃចេញទៅហើយរោមមើលសិនអូខេនិយាយត្រង់ទៅអត់អីទេនិយាយត្រង់ទៅណាបងប្អូនយើងកំពុងតែមើលច្រើនណាស់នៅសល់តិចតិចទៀតដាក់ដៃទៀតដាក់ដៃទៀតអូខេឥឡូវនេះក្នុងព្រះនាមដ៏គួរផុតគឺព្រះម្ចាស់ព្រះយេស៊ូវគ្រីស្ទយើងមកគប់បញ្ជាវិញ្ញាណដែលសេះសល់យើងមកគប់ជាឲ្យចេញយើងមកគប់ជាចេញឥឡូវនេះយើងមកគប់ជាភ្លើងវិធានសួរចាំមកគំតិចគ្រប់ទាំងអាសនាមុននគមវេទមន្តអំពើដែលខ្មាំងស្ត្រូវដាក់ក្នុងរូបរាងកាយដាក់ក្នុងតិចយើងមកគប់ជាឲ្យជាយើងបឆេះគ្រប់ទាំងអាសនាយើងដកហូតឯងយើងបាញ់ទៅក្នុងបឹងភ្លើងទាំងអស់ក្នុងព្រះនាមនិងព្រះគុណដ៏គួរផុតគឺព្រះម្ចាស់ព្រះយេស៊ូវគ្រីស្ទអេមែនអេមែនអេមែនអូខេដកដៃចេញទៅរោមមកទៀតអូខេថ្ងៃនេះរੋអ្នកជិះកផ្លូវហ្នឹងខាងក្រុមនេះជាប់ហូតអូខេអូខេពូ
nè rắm mấy đấy rắm mấy tờ cái lấy đôi giấy hạt lại chưa cái lăng được bật chứ phần nào rồi mò tít tít á ok đặt đáy nâng đặt đáy nào cái này mò tít tít nhóm trong bàn mà rồi phía rồi ok ok không phải niệm ông mà cha pri Jesus Christ không phải niệm ông mà cha pri Jesus Christ giờ mong qua bình chi à vì nhiên là non ao rồng mò giờ mong qua chi ao chênh à vì nhiên lẽ buồn à vì nhiên sẽ sợ chênh là nick không phải niệm pri Jesus Christ giờ mong qua chi anh miên sợ anh miên làm này thì anh trở thành chênh vì con ông mới ní không phải niệm đâu phải con được quân phật anh trở thành chênh cứ phải niệm pri Jesus Christ mong qua chi ao chênh là gì giờ đọ hốt cả chữ à rồng mò à chữ giờ đọ hốt anh là nick không phải niệm pri Jesus Christ giờ bay được không bằng phơi là nick không phải niệm pri Jesus Christ amen ok bật chư bật là mua bật ấy thì đấy cứ tìm một toa prapita thank you ông con chân cứ ông con bảo ông ông con được kêu mấy rồi ông con bảo ông amen được kêu quan này chia vẹt chia vẹt thì amen ông con bảo ông trao ngay trao ông con prea thì amen từ ruột riêng prea đấy đèn bạn đã đòi sao bạn ông tê bạn bàn là tự thán á bởi admin prep tê bàn chụp nha tê ngài đi amen hãy cho mình con cao đây đây mình ok ọt bánh hà tế ok đặt đầy đó đặt đầy nào cái lấy vị mọt đó nào cái lấy cái lấy nào viết cái lấy nào miên bánh hà ok à lâu nữa là tư than hết nhằm ấy xạ luôn mở ban ọt bánh ban này pro mẹ ok à lâu mình chưa thập ông chị ban mình ọt amen à lâu bà ông để xa hay bà ông có phía bán đấy à lâu mình nhà thứ than mới nhóm đánh về cho mua khi mà ok ok à ba bèo bồ bạch đá à thứ than không phải niệm ông mà cha pri Giêsu Christ pri Giêsu ơi rom đó riêng khi nhóm mình là ní ở rồi pi chấm non mi trai à rạ tiếng ó ở rồi pi ông phơ tiếng ó, ở ruột pi vị nhiên pi ca tiếng ó, con ông phần niệm ông mà cha pri Jesus Christ, ấy là ni dân một qua bình chia, à vị nhiên stroke chen, chen, những áp trâu ca anh tiệt tế anh không biết sức, anh không biết làm nai tế. Ấy là ní không bởi niếp ông mà chắc pri Jesus Christ. Ấy là ní không bởi niếp ông mà chắc pri Jesus Christ. Nhớ một quả bình chí ở chi. Chi ở phía bao là trong chừng. Chi ở phía ក្នុងព្រះនាមព្រះយេស៊ូវគ្រីស្ទអាម៉ែនក្នុងព្រះនាមព្រះយេស៊ូវគ្រីស្ទអាម៉ែនអូខេដកដៃចេញទៅហើយកលេងភ្នែកកលេងងាត់អីចឹងទៅហើយបើថាចង់ញ៉ាំអីចង់ដឹងទៅរោផ្លែឈើអីមួយមកហើយញ៉ាំសាក់លុំមើលទៅអូខេក្រោកឈូឲ្យដើរទៅហ្នឹងហើយកុំឲ្យមានភាពសង្ស័យឲ្យធ្វើទៅហើយអីមែនba su chọc con chào nhóm à lời viên viên là chưa là con trai nhóm hỏi là con nhóm viên bay nè bạn hãy nhóm lời con pro bạn con bây giờ à muối nó con nó mới viên chưa bạn khi mà ăn rồi ngay nó mà bị ngày nào muối thưa ở ông mà đạt chết ở bị chưa ok à rụp ấy ấy nó viên kia nè đặt đặt ấy nó tới đó là dừng làm việc nào cũng đặt cũng ấy tới rồi về dừng về miền cả đi về vừa đây chúng nếu việc xây dựng việc căn căn phật giáo ok ok tí mua dân xong quá
ថាឥឡូវនេះអានឹងរបស់របស់គាត់ឬក៏របស់យើងបាទរបស់គាត់ទុកឲ្យគាត់ទៅអូខេអត់អីទេអត់អីទេបើមិនជារបស់យើងយើងក៏ប៉ះរបស់គេពីព្រោះបញ្ហាចេះទេបញ្ហាបើសិនជាកម្មសិទ្ធិរបស់យើងគឺជាអាសនារបស់យើងហើយបើសិនជាមិនមែនកម្មសិទ្ធិរបស់យើងទេគឺអាសនារបស់អ្នកដែលទិញមកឬក៏យកមកទេហើយដូច្នេះហើយយើងអត់មានផលប៉ះពាល់ទេយើងកាត់ខ្លួនឯងឲ្យផុតទៅកុំរក្សាកុំប្រើប្រាស់របស់អស់ហ្នឹងទៅគឺយើងអត់មានប៉ះពាល់ទេពីព្រោះយើងនៅផ្ទះជាមួយកូនហើយរបស់ហ្នឹងរបស់កូនមិនមែនរបស់យើងទេយើងគាត់តែកាត់ខ្លួនឯងពីអ្នកប្តីប្រពន្ធឲ្យផុតពីកូនមកចាប់ហើយអត់អីទេអញ្ចឹងហ៎បាទចាប់ស្រីនងលឹងចឹងអីមែនបាទអីមែនអីមែនអរគុណបងអត់អីទេពីព្រោះពេលណាកូនវាធំហើយនិយាយទៅយើងមិនអាចអធិដ្ឋានបង្ខំឲ្យគេជឿទេណារឿងហ្នឹងហើយយើងមិនអាចបង្ខំអធិដ្ឋានឲ្យគេថ្វាយខ្លួនទេមិនអាចទេបើមិនចឹងទេព្រះយេស៊ូវធ្វើបានហើយព្រះអាចបង្ខំអ្នកណាបានព្រះអង្គមិនអាចបង្ខំបានបើមិនចឹងទេព្រះអង្គយើងមកផែនដីព្រះអង្គអធិដ្ឋានទៅមនុស្សទាំងអស់គ្នាសងគ្រោះទាំងអស់គ្នាបាត់ហើយគឺព្រះអង្គអត់បង្ខំបានអើយមែននេះហើយជាសេចក្តីជំនឿពួកគាត់នឹងបានសង្គ្រោះដោយសារសេចក្តីជំនឿជាពន្លឺនៅក្នុងផ្ទះនឹងឯងអេមែនខ្ញុំជឿដូចគ្នាប៉ុន្តែឲ្យខ្ញុំអធិដ្ឋានដើម្បីឲ្យគាត់ជឿវាអត់ទៅរួចកន្លែងហ្នឹងប៉ុន្តែខ្ញុំអាចអធិដ្ឋានដាក់ទឹកឲ្យគាត់ហូបដាក់ម្ហូបឲ្យគាត់ញ៉ាំអធិដ្ឋានដាក់ស្អីក៏ដោយទាំងអស់គ្រប់ទាំងកាយវិការដែលយើងធ្វើដែលយើងដាក់ភ្លើងដាក់ព្រះវិញ្ញាណបោះសត់ដាក់អីអីធ្វើម្ហូបឲ្យកូនអធិដ្ឋានឃើញទេហើយដូច្នេះហើយអត់យ៉ាប់ទេឥឡូវខ្ញុំបរៀនអធិដ្ឋានណាកូនវឿនថាអូខេបរៀនគាត់អធិដ្ឋានតាមពិតស្រួលទេអូខេឥឡូវយកទឹកឲ្យខ្ញុំមកដបមកខ្ញុំអធិដ្ឋានហើយខ្ញុំនឹងបរៀនហើយខ្ញុំបរៀនខ្លីបំផុតដាក់ទឹកមួយកែវក៏បានដែរបាទអូខេខ្ញុំបង្រៀនឲ្យអធិដ្ឋានហើយអធិដ្ឋានទៅគឺបានជោគជ័យដូចគ្នាអធិដ្ឋានទៅឲ្យគាត់ផឹកទៅហើយពេលអធិដ្ឋានកុំសង្ស័យហើយកុំយូរមិនមែនអធិដ្ឋានយូរទេព្រះអង្គរត់តែពេញចិត្តឯងមែនទេកុំតាមប្រពៃណីណាអធិដ្ឋានរត់តែខ្លីហើយពោពេញដោយសេចក្តីជំនឿកន្លែងហ្នឹងឯងដែលបានផលមិនមែនអធិដ្ឋានយូរទៅដូចជាអង្វរព្រះឲ្យព្រះស្ដាប់ខ្ញុំផងគេខ្ញុំខំរត់ជង្គង់យូរហើយអីហើយណាអូខេឥឡូវខ្ញុំប្រាប់របៀបអធិដ្ឋានស្រួលទេអូខេអាបាព្រះវរបិតាក្នុងព្រះនាមព្រះយេស៊ូវគ្រីស្ទសូមព្រះអង្គចាក់ប្រេងតាំងក្នុងទឹកនេះក្នុងម្ហូបនេះក្នុងអាវនេះក្នុងសម្ភារៈនេះក្នុងព្រះនាមព្រះអង្គម្ចាស់ព្រះយេស៊ូវគ្រីស្ទទឹកនេះជាលោហិតរបស់ទ្រង់ជាអំណាចពិសេសដាររបស់ព្រះអង្គប្រយោជន៍ដេញអរៈព្យាបាលជំងឺក្នុងព្រះនាមព្រះអង្គម្ចាស់ព្រះយេស៊ូវគ្រីស្ទគុណអរគុណព្រះអង្គគុណអរគុណព្រះអង្គក្នុងព្រះនាមព្រះយេស៊ូវគ្រីស្ទអាមែនខ្ញុំចង់ពន្យល់ថាពូមីងថាអ្វីដែលយើងនិយាយคล้ายទៅជាការពិតពីព្រោះភាកច្រើនម្នាក់អត់ហ៊ានអធិដ្ឋានខ្លួនឯងហាក់បីដូចជាព្រះនោះនៅឋានខ្ពស់មែនទេនោះយើងឈប់មកដល់ឯងបើតាមការពិតព្រះនៅក្បែរយើងនៅចិត្តយើងនៅក្នុងយើងហេតុដូច្នេះម្នាក់ហាក់បីដូចជាព្រះនៅឆ្ងាយឈប់មកដល់ហើយនិយាយជូនកាលអធិដ្ឋានជាប់ដែររហូតតតែបាត់បង់សេចក្តីជំនឿខ្លួនឯងហាក់បីដូចជាយើងនិយាយទៅព្រះអង្គអត់ឮបើតាមមែនទេគាត់កំណត់យើងគិតព្រះអង្គឮបាត់ហេតុដូច្នេះហើយព្រះអង្គឮមិនមែនព្រះអង្គមិនឮទេអេមែនអំទៀនពោហើយដូចអត់មានគាត់ព្រះញ្ញាបាក់សក់ឯកសារដីកាប់តាមដូចអូខេអូខេកូនវឿនចង់សួរថាតើយល់ព្រះញ្ញាបោះសត់ហើយតើភាសាដតីនយ៉ាងម៉េចមិនអញ្ចឹងហ៎គាត់ថាភាសាដតីអង់គ្លេសអូខេខ្មែរយើងភាគតិចណាស់ដែលគេយល់រឿងហ្នឹង
ហើយបើសិនជាពូមីងបានមើលវីដេអូខ្ញុំយល់អត្ថន័យនឹងហ្នឹងហើយអឺចាំឲ្យអាវឿនផោះវីដេអូនឹងឲ្យណាអូខេវីដេអូដែលខ្ញុំពាក់អាវខ្មៅធំហើយអាវសក្នុងហ្នឹងខ្ញុំនិយាយរឿងព្រះវិញ្ញាណនិយាយភាសាដតីអូខេព្រះវិញ្ញាណបោសុតគឺជាវិញ្ញាណរបស់ព្រះព្រះវិញ្ញាណបោសុតគឺជាព្រះវិញ្ញាណដែលមកទុំក្នុងផ្ទៃនាងម៉ារីព្រះវិញ្ញាណបរិសុទ្ធជាពេលមួយដែលព្រះយេស៊ូវគ្រីស្ទឡើងទៅឋានសួគ៌ហើយអធិដ្ឋានសុំព្រះវរបិតាហើយយាងព្រះវិញ្ញាណបរិសុទ្ធនោះមកជាជំនួយព្រះវិញ្ញាណបរិសុទ្ធគឺជាអ្វីៗទាំងអស់យើងរាល់ថ្ងៃនេះយើងរស់ជាមួយព្រះវិញ្ញាណបរិសុទ្ធមិនមែនជាមួយអង្គព្រះយេស៊ូវទៀតទេអង្គព្រះយេស៊ូវបានឡើងទៅឋានសួគ៌គង់នៅខាងស្ដាំព្រះហស្តព្រះវរបិតាហើយព្រះអង្គព្រះយេស៊ូវនឹងឲ្យបានអធិដ្ឋានសូមឲ្យព្រះវរបិតាចាត់ព្រះវិញ្ញាណបរិសុទ្ធចុះមកជាព្រះអង្គជាជំនួយចុះមកជាមួយពួកសាវកនៅថ្ងៃទី4ទី50ពួកគេទទួលព្រះវិញ្ញាណដ៏សុទ្ធដូចជាអណ្ដាតភ្លើងមានការទទួលរំជើបរំជួយហើយទី1គេចេះភាសាដតីទី2គេចេះអត្ថាធិប្បាយពេលណាយើងទទួលភាសាដតីយើងចេះអត្ថាធិប្បាយមានយើងមានព្រះវិញ្ញាណបរិសុទ្ធអ្នកខ្លះទទួលព្រះវិញ្ញាណបរិសុទ្ធដោយអត់ចេះនិយាយភាសាដតីក៏មានដែរប៉ុន្តែទទួលបានហើយបើយើងអត់ចង់ចេះប្រើព្រះវិញ្ញាណបរិសុទ្ធចាំបាច់ណាស់អ្នកគ្រីស្ទានគ្រប់រូបត្រូវតែមានយើងមិនអាចឆ្លងព្រះហើយយើងអត់មានវិញ្ញាណព្រះនៅខាងក្នុងទេมันអាចទេมันអាចទេហើយការដែលយើងអធិដ្ឋានសុំគឺស្រួលទៀតហេតុអីមនុស្សយើងយ៉ាក់ណាលោកពូនឹកចាំបទកម្ពីដែលព្រះអង្គមានព្រះបន្ទូលថាបើយើងជាឪពុកនៅផែនដីកូនសុំអីយើងឲ្យនឹងហើយទម្រាំតែឪពុកនៅឋានសួគ៌បើយើងសុំព្រះវិញ្ញាណបរិសុទ្ធតើព្រះអង្គមិនឲ្យទេឬអីហើយដូច្នេះហើយសុំទៅហើយពាក្យសុំនឹងស្រួលណាអាបាព្រះបូវេដាកូនសុំទទួលព្រះវិញ្ញាណបរិសុទ្ធសុំអង្គយាងមកគង់សន្ធិដ្ឋលើកូនឥឡូវនេះក្នុងព្រះនាមព្រះយេស៊ូវគ្រីស្ទអាមែនបានហើយតែប៉ុណ្ណឹងអត់ចាំបាច់លុតជង្គង់2ខែអត់ចាំបាច់ឡើងកម្មចដាលលុតជង្គង់លូនហើយយំបោកខ្លួនថាហេតុអីព្រះអង្គមិនឲ្យខ្ញុំព្រះអង្គថាទូសុំនឹងឲ្យគោះនឹងបើកអេមែនអេមែនអេមែនអូខេហើយព្រះភាសាដតីនេះជាភាសារបស់ព្រះមនុស្ស1លានអ្នកទទួល1លានអ្នកមនុស្ស10លានអ្នកទទួល10លានអ្នកភាសាខុសខុសគ្នាបាទភាសាដតីចែកច្រើនឋានៈណាភាសាដតីទី1គឺភាសាពិភពលោកឧទាហរណ៍ដូចថាលោកពូខ្មែរចេះថៃចេះចិនចេះយួនចេះអាល្លឺម៉ង់ឧទាហរណ៍ព្រះអង្គថាអង្គខ្លួនឯងទៅអាល្លឺម៉ង់ទៅដល់នោះថាលោកគ្រូចែកថាចែកអត្ថាធិប្បាយបន្តិចហើយយើងចេះតែខ្មែរហើយអង់គ្លេសតិចតួចដល់ឡើងទៅដល់ព្រះវិញ្ញាណបរិសុទ្ធយើងមកសន្ធិដ្ឋពុបចាប់ដើមនិយាយអាល្លឺម៉ង់នេះគេហៅថាអំណោយទានភាសាដតីដែរប៉ុន្តែនិយាយភាសាមនុស្សលោកដូចបុណ្យថ្ងៃទី50ដែលពួកសាវកហ្នឹងនិយាយភាសាអារ៉ាប់និយាយភាសាអេស៊ីបនិយាយភាសាអាស៊ីនិយាយភាសាហេប្រឺនិយាយភាសាអីអីហ្នឹងតែហ្នឹងក៏ជាភាសាដតីគឺជាអំណោយទានមួយដែរអំណោយទានទី2គឺជាភាសារបស់ព្រះដែលយើងនិយាយទៅអត់មានអ្នកណាស្ដាប់បានអ្នឹងក៏ជាភាសាដតីដែរភាសាមួយទៀតហៅភាសាទេវតាភាសានឹងនិយាយក៏អត់មានអ្នកណាស្ដាប់បានដែរអញ្ចឹងមកថាភាសាដតីមានលក្ខណៈច្រើនក្នុងព្រះគម្ពីរយើងអាចរៀនសូត្របាន3នឹងទីភាសាមនុស្សលោកភាសាព្រះហើយនឹងភាសាទេវតាអូខេអ្នកខ្លះគេអត់ទាន់បែងចែកភាសាទេវតាហើយនឹងភាសាដតីរបស់ព្រះទេពីព្រោះគេអត់មានអំណោយទានក្នុងការបកប្រែនឹងហើយភាសានឹងទទួលខុសខុសគ្នាហើយខ្ញុំទទួលច្រើនមែនខ្ញុំអធិដ្ឋានភាសាដតីគឺខ្ញុំបានទទួលច្រើនយ៉ាងណាហើយភាសាដតីនឹងអត់អាចអ្នកណាទប់ស្កាត់បានជាភាសាមួយដែលយើងនិយាយផ្ទាល់ទៅព្រះហើយអារ៉ាអត់យល់អត់ស្ដាប់បានវាមិនអាចត្រៀមលក្ខណៈទប់ស្កាត់ឬក៏ដាក់អន្ទាក់ការនៅការអធិដ្ឋានរបស់យើងឯងឧទាហរណ៍យើងកំពុងនិយាយខ្មែរចឹងវាស្ដាប់បានពីព្រោះអារ៉ាវានិយាយភាសាពិភពលោកប៉ុន្តែបើយើងនិយាយរ៉ាបាសាការណាមន្តេរីបេឈិតរណាមន្តរបស់ឈុកតហើយលោកពូថាម៉ាររ៉ាណានទីនទេរីបេឆេអានោះឯអេក្បាលហេតុអីវាចេញបឹងឌីកសិនណែអត់ទាន់ឃើញបាទវាអត់មាន Google ក៏អត់មានដែរអូខេហើយដូច្នេះហើយភាសានេះគឺជាភាសាមួយដែលទប់ស្កាត់រឿងខ្មាំងសត្រូវវាយលុកហើយព្រះអង្គអនុញ្ញាតឲ្យយើងមានភាសាហ្នឹងដើម្បីមានព្រៀបលើវាហើយឲ្យយើងអធិដ្ឋានភាសាដតីឲ្យបានច្រើនអេមែនភាសានឹងឥទ្ធិពលខ្លាំងណាស់តម្រង់ជីវិតតម្រង់ជួយហើយបើកជាសោអំណោយទានផ្សេងៗខ្ញុំថាខ្ញុំចាស់ហើយខ្ញុំយកភាសាដតីមកធ្វើអីមិនមែនទេ
ខ្ញុំមានកូនសិស្សមួយគាត់ឈ្មោះលោកគ្រូមើមមានមិនដឹងជាពូស្គាល់អត់អញ្ចឹងហើយគាត់ចាស់ហើយគាត់យក65ហ្នឹងហើយ65ដោះក្បាលពោះបន្តិចហ្នឹងហ្នឹងហើយហើយគាត់ហ្នឹងគាត់នៅខេត្តកណ្ដាលនៅទីក្រុងភ្នំពេញហើយគាត់ទើបទទួលព្រះវិញ្ញាណបរិសុទ្ធប្រហែលជា3ខែនេះទេហើយឥឡូវគាត់កំពុងដើរហើយគេកំពុងគ្រប់គ្រងគាត់ដោយសារព្រះគង់ជាមួយគាត់ប្រងធ្វើការអស្ចារ្យតាមរយៈគាត់ហើយឥឡូវភាសាដតីគាត់ច្រើនពីដើមដែលគាត់ធ្វើទីមតលជាមួយយើងគាត់ថាហេតុអីលោកហេតុអីលោកគ្រូអត់ទៅមុខចឹងនៅតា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 ដល់គាត់អធិដ្ឋានឲ្យតែបាន4 5នាក់ឥឡូវនេះច្រើនមែនតើច្រើនយ៉ាងមែនតើឃើញទេភាសានឹងដូរហូតតើតកូនសិស្សគាត់ឥឡូវបង្រៀនដល់កូនសិស្សទៀតឥឡូវបង្រៀនដល់គ្រូគង្វាលធំធំទៀតឥឡូវនេះបច្ចុប្បន្ននេះគាត់ទទួលពោពីព្រះអង្គថែមទៀតគាត់ស្គាល់ដល់រាជរដ្ឋាភិបាលទៀតគេអនុញ្ញាតឲ្យគាត់ដើរអធិដ្ឋាន25ខេត្តក្រុងទៀតខ្ញុំថាបើយើងចេញដើរគឺបានហើយគាត់អាយុ60ជាងគាត់មិនមែនក្មេងទេប៉ុន្តែគាត់ដាក់ចិត្តថាខ្ញុំនៅក្មេងខ្ញុំនៅកម្លាំងខ្ញុំទៅបម្រើការងារព្រះហើយដូច្នេះហើយកុំដាក់ខ្លួនចាស់ឲ្យសោះព្រះអង្គមិនដែលយើងសៀត្រៃទេអានេះខ្ញុំប្រាប់ឲ្យហើយបើថាខ្ញុំចាស់ហើយព្រះអង្គឲ្យខ្ញុំសម្រាកអារៈឲ្យអេមែនទោះបីយើងនៅលើកទេក៏យើងបម្រើព្រះបានដែរអេមែនអរគុណបងតើលោកពូចង់បានអត់លោកពូចង់បានអីអូខេចង់ទទួលព្រះវិញ្ញាណបរិសុទ្ធចេះនិយាយភាសាដតីគឺទទួលបានភ្លាមហើយខ្ញុំនិយាយទៅតាំងពីខ្ញុំអធិដ្ឋានមកមានតែមនុស្ស2នាក់ទេដែលគាត់អត់ទទួលនិយាយមែនអត់ចង់ទទួលមែនមែនអត់ចង់ទទួលទេគាត់អត់ចេះប្រើគាត់ទទួលទេគាត់អត់ចេះប្រើមានខ្ញុំជួបមនុស្ស2នាក់ឯងអូខេបើក្រៅពីនឹងចេះទាំងអស់ហើយដូច្នេះខ្ញុំអាចអួតអាងថាព្រះអង្គបើកចិត្តចង់ឲ្យម្នាក់ទទួលភាសាដតីព្រោះជាគោលដៅរបស់ព្រះហើយដូច្នេះខ្ញុំហ៊ាននិយាយចឹងហើយបងប្អូនកំពុងតែស្ដាប់បងប្អូនចង់ទទួលដែរលុតជង្គង់អេមែនអូខេរកកន្លែងគួសមហើយលុតជង្គង់ហើយនឹងបើអាចបើគេក្អួតក្អកអីកុំបារម្ភបើដួលស្លាប់អីកុំបារម្ភឲ្យគាត់ដេកចុះលុតជង្គង់ពូមីងអូខេលុតជង្គង់ហើយអធិដ្ឋានទាំងពីរនាក់ទាំងមីងទាំងពូលុតជង្គង់មកខ្ញុំមិនមកគូហ្នឹងហើយហើយត្រូវមើលឃើញព្រះកុំលុតជង្គង់មកខ្ញុំខ្ញុំតំណាងព្រះធ្វើបាត់ខ្ញុំជាហោរាមែនប៉ុន្តែត្រូវមើលឃើញព្រះអេមែនអូខេមីងគាត់ធ្វើដែរគាត់ចង់បានដែរអូខេអូខេបងប្អូនណាចង់បានលុតជង្គង់ដែរតាមបណ្ដាញ Facebook YouTube នឹងបានទទួលដែរអូខេលុតជង្គង់លើសាឡុងសុំជួយអូខេអធិដ្ឋានជាមួយខ្ញុំហើយនឹងមានការលើកដៃឡើងលើចេះលើកដៃឡើងលើដើម្បីទទួលពរអេមែនអេមែនអូខេអាបាព្រះបិតាក្នុងព្រះនាមព្រះម្ចាស់ព្រះយេស៊ូវគ្រីស្ទកូនជឿថាព្រះយេស៊ូវគ្រីស្ទជាព្រះរាជបុត្រាទ្រង់ខ្ញុំជឿថាព្រះយេស៊ូវគ្រីស្ទបានសុគតនៅលើឈើឆ្កាងជំនួសបាបយើងខ្ញុំកូនជឿថាលោហិតរបស់ទ្រង់គ្រប់គ្រាន់លុបលាងបាបយើងខ្ញុំទាំងអស់ឥឡូវនេះក្នុងព្រះនាមព្រះយេស៊ូវគ្រីស្ទកូនសូមលន់ទួបបាបចំពោះព្រះអង្គសូមព្រះអង្គចាក់លោហិតរបស់ទ្រង់មកគ្របដណ្ដប់លើកូនឥឡូវនេះដើម្បីកូនសស្អាតចំពោះព្រះអង្គឥឡូវនេះក្នុងព្រះនាមព្រះយេស៊ូវគ្រីស្ទកូនសូមថ្វាយជីវិតរូបកាយប្រលឹងវិញ្ញាណថ្វាយទៅទ្រង់ឥឡូវនេះក្នុងព្រះនាមព្រះយេស៊ូវគ្រីស្ទកូនសូមយាងព្រះវិញ្ញាណបរិសុទ្ធគឺជាព្រះវិញ្ញាណរបស់ទ្រង់យាងមកគង់សថិតលើបាលាំងចិត្តធ្វើជាព្រះធ្វើជាអ្នកព្យាបាលធ្វើជាអ្នកនាំផ្លូវធ្វើជាអ្វីៗទាំងអស់សម្រាប់ជីវិតកូនឥឡូវនេះក្នុងព្រះនាមព្រះយេស៊ូវគ្រីស្ទព្រះយេស៊ូវអើយសូមព្រះអង្គធ្វើបុណ្យជ្រមុជ
ដល់យើងខ្ញុំឥឡូវនេះក្នុងព្រះវិញ្ញាណបរិសុទ្ធរបស់ទ្រង់ហើយនឹងភ្លើងក្នុងព្រះនាមព្រះយេស៊ូវគ្រីស្ទអាមែនអូខេដាក់ដៃនៅនឹងហើយខ្ញុំអធិដ្ឋានភាសាដតីហើយអ្នកទាំងពីរចាំទទួលទៅបារាបាសាការណមន្តេរេបេឆេតេរណមន្តេរេបេសេខេរណមន្តរបោសុខរណមន្តេរេបេមារាបាបាសាធារណមន្តេរេបេឆេខេរណមន្តេរាជាកាតារណមន្តេរេបេឆេខេរណមន្តរបោសុខរណមន្តេរេបេឆេខេរណមន្តេបារាបាបាបាសាធារណមន្តេរេបេឆេការណមន្តរបោសុខរណមន្តរបោសេកេតេក្នុងព្រះនាមព្រះម្ចាស់ព្រះយេស៊ូវគ្រីស្ទក្នុងព្រះនាមព្រះម្ចាស់ព្រះយេស៊ូវគ្រីស្ទទទួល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 ព្រះវិញ្ញាណបរិសុទ្ធឥឡូវនេះក្នុងព្រះនាមព្រះម្ចាស់ព្រះយេស៊ូវគ្រីស្ទទទួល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 ខ្ញុំទទួលព្រះវិញ្ញាណបរិសុទ្ធឥឡូវនេះក្នុងព្រះនាមព្រះយេស៊ូវគ្រីស្ទបារាបាសាការណមន្តេរេបេឆេកតារណមន្តរបោសុខតរណមន្តេរេបេឆេកតារណមន្តេរេបេឆេកតារណមន្តរបោសុខតារណមន្តេរេបេឆេកតារណមន្តេបារាបាសាការណមន្តេរេបេឆេកតារណមន្តរបោសុខតរណមន្តរបាសាការណមន្តេមារាបាសាការណមន្តេរេបេឆេកតារណមន្តរបោសុខតរណមន្តរបាសាការណមន្តេរេបេឆេកតារណមន្តេរេបេឆេកតារណមន្តរបាសាការណមន្តរបាសាការណមន្តរបាសាតាទទួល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 អំណោយទានទទួលអំណោយទានព្រះវិញ្ញាណបរិសុទ្ធឥឡូវនេះក្នុងព្រះនាមអម្ចាស់ព្រះយេស៊ូវគ្រីស្ទទទួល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 ខ្ញុំទទួលអំណោយទានព្រះវិញ្ញាណបរិសុទ្ធឥឡូវនេះក្នុងព្រះនាមព្រះយេស៊ូវគ្រីស្ទបារាបាសាការណមន្តេរេបេឆេតេរណមន្តរបោសុខរណមន្តេមារាបាសាការណមន្តេរេបេឆេតេរណមន្តេរាជាកាតារណមន្តេរេបេឆេការណមន្តរបោសុខតរណមន្តរបោសុខរណមន្តរាបាសាការណមន្តេរេបេឆេការណមន្តេរេបេឆេតេរណមន្តេរេបេឆេតេរណមន្តេទទួលអំណោយទានចេះនិយាយភាសាដតីលើនេះក្នុងព្រះនាមព្រះម្ចាស់ព្រះយេស៊ូវគ្រីស្ទទទួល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 អំណោយទាននិយាយភាសាដតីលើនេះក្នុងព្រះនាមព្រះម្ចាស់ព្រះយេស៊ូវគ្រីស្ទខ្ញុំទទួលអំណោយទាននិយាយភាសាដតីអីលើនេះក្នុងព្រះនាមព្រះយេស៊ូវគ្រីស្ទbarabasha karana mantere becheterana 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 ហាប់មាត់ឡើងហើយនិយាយចេញជាសំឡេងឡើងតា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 marabasha katarana mantere becheterena mentere besha katarana mantoro bosho kotoro montar basha katarana mante marabasha katarana mantere becheterena mente racha tarana mantere becheterena mantoro bosho kotoro montere becheterena mantara basha katarana mantere becheterena mente racha katarana mantere becheterena mentara basha katarana mantoro bosho kotoro monto rababa basha katarana mantara basha katarana mantere becheterena mantere becheterena mantoro bosho katarana mantara basha katarana mantara basha katarana mantara basha katarana mantara កុំជប់តទៀតណាមីណាមីអេមែនកាត់ទួលឯងមានព្រះវិញ្ញាណបោះសុទ្ធពេញខ្លួនឯងអេមែនអេមែនទីទីលេងចង់ឈប់ហ៎អេមែនអេមែន
ok pú ba này nhầm trong lưu mình nhầm trong lưu mình ok pú ba này nâng mình nhầm trong lưu mình anh em thì thằng nhầm trong sập ok à rô kia anh chạy nhau hết nè ok à là thì thằng nhầm trong sập ok ok bờ yên bong ạ ạ lâu bật đòi khuôn bật này tới bật đòi khuôn ạ lâu nhầm ạ tư than một nhầm ok yeah. Hay qua là thua tám các bạn này ok lực đai lăng lỡ ạ ba bê bô bạch đá con ó con bóng đại bóng bật tiên phía xa đọc tế đòi cô này lỡ ní nông bật niếm bóng mạch bà Giê-xu Cris amen ok Atithan pisa da te kwan nang cheng chi samleng lang ta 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 Atithan nâng nhầm trong sắp đạp ở đây thì bom plek nhẹ nâu chung vinh bom plek nhẹ mơ bom plek ấy tặng o ao dương miên à rong cho muối đập rẻ hai ao rẻ ao vinh nhiên bò sập trụt ra ok ở đây đừng coi các bạn là pành hát thì đừng nâng ok còn ao rụp điện cai nâng cầm ao rụp điện cai nâng chỉ pành hai sợ coi Atithan đây Atithan bạn đừng có hỏi đi nam muối tiết vinh nhiên của phong tử rơi chè nhỉ Atithan pisa đặt tiền trên chiếc sầm linh là ta công chúc hay ai pun ở xin nghiệm nhầm trong sẽ đặt tầm mua nhỉ ở đây đi Barabasha karana mantera bashitere na mentere beshikatara na mantoro bosho kutoro na mantere beshikatara na mantere be marabasha katara na mantintere beshitera na mantoro bosho kutoro na mantere beshitera na mentere tu tu lam nao tin chenje pisa da tila ni knong par niep ama cha pri Jesus Christ tu am nao tin chenje pisa da tila ni knong par niep ama cha pri Jesus Christ mo ko benche mot chenje pisa da tila ni knong par niep ama cha pri Jesus Christ ni je knong par niep ama cha pri Jesus Christ atithan pisa da tila ปะระตะปะระตะปะระตะอัญญ์ยอดปะระบะชะกะระมันตะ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 
บารบาชะกะระนะมันติริเบชิติระนะมันติระบาชะกะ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 ระนะมันติระบ
Okay.
អូខេមីងមីងបានហើយបានហើយមីងទទួលហើយអូខេគាត់ណាថាមីងនៅអៀនអត់ហ៊ានបញ្ចេញអូខេហើយពេលតាអត់នៅអីតែទីតាមនេះឯងហើយភាសានឹងប្រែប្រួលហើយហើយមីងបានហើយហើយលោកពូបានដែរណាអូខេហើយវិញ្ញាណអរៈសោចវារើចេញហើយវាចាប់ដើមរើចេញហើយហើយរក្សាសេចក្តីជំនឿហើយបើសិនជាឧបករណ៍ក្នុងផ្ទះនោះមិនមែនជារបស់ផ្ទាល់ខ្លួនទេពូនមីងអត់មានការជាពាក់នឹងរបស់អត់នឹងទេអត់មិនបារម្ភទេវាអត់ជាអាសនៈរបស់យើងទេជាអាសនៈរបស់កូនយើងវិញអូខេហើយបើចង់ជួយក្រុមគ្រួសារនឹងអធិដ្ឋានភាសាដល់ទេទៅហើយឥឡូវនេះពីថ្ងៃនេះតមុខអ្នកទាំងពីរទទួលអំណោយទានក្នុងការប្រោះជំងឺឲ្យជាហើយយើងអាចអធិដ្ឋានឲ្យគេបានជាអធិដ្ឋានខ្លួនឯងជាអធិដ្ឋានប្តីប្រពន្ធជាគ្រាន់តែយើងចេះអធិដ្ឋានទៅបានហើយអធិដ្ឋានវាមិនក្នុងព្រះនាមព្រះយេស៊ូវគ្រីស្ទយើងបង្គាប់បញ្ជាអាឈឺក្បាលចេញអាឈឺធ្មេញចេញអាឈឺចង្កេះចេញឥឡូវនេះក្នុងព្រះនាមព្រះយេស៊ូវគ្រីស្ទតែប៉ុណ្្នឹងឯងរត់តែលឿនរត់តែល្អអេមែនលឿនណាស់ឥឡូវនៅផ្ទះមានអ្នកឈឺអត់ខ្ញុំដកពិសោធន៍អត់ភ្លាមអូហើយចុះកូនកូនអត់មានណានៅទេចៅអីមានណានៅទេអូខេឥឡូវមកវិញបើសិនជាគាត់មកវិញសួរថាកូនឯងឈឺអីអត់សួរចឹងណាហើយដាក់ដៃលើទៅហើយនិយាយអ្នកថតតាអ្នកថតអត់ដឹងទេប៉ុន្តែថតសាក់លើមើលទៅណៃកុំប្រាប់វាបើធម្មតាវាមកពីផឹកមកពីអីវាចាណឹកឈឺក្បាលវិលមុខអីចឹងណាហើយវាក្បាលទីឋាននោះទីមួយចង់ក្អួតហើយពីព្រោះអាវិញ្ញាណអរៈហ្នឹងវាចង់ចេញមកហើយពេលទីឋានវាចង់ក្អួតតែខ្លួនឯងទៅក្អួតចេញអស់ទៅខ្លួនឯងឈឺហើយពីច្រើនវាឈឺដៃឈឺចង្កេះឈឺខ្នងវាច្បាស់ជាឈឺកន្លែងណាមួយហើយពីព្រោះវាអត់នៅជាប់ជាមួយព្រះអូខេប្រងទៀនពោហើយខ្ញុំឃើញលោកពូសុបាយចិត្តខ្ញុំឃើញលោកពូក្ដួលខ្ញុំឃើញលោកពូមានអំណរហើយខ្ញុំឃើញលោកពូមិនដែលអសប្បាយទេក្នុងមួយជីវិតលុះត្រាតែទទួលព្រះវិញ្ញាណបរិសុទ្ធថ្ងៃនេះហើយខ្ញុំឃើញលោកពូមានជំនឿជឿហើយថ្ងៃនេះខ្ញុំចង់ប្រទានរង្វាន់ special ឲ្យពូលោកពូចង់បានអត់ចង់បានអូខេលោកពូដាក់ដៃពីមុខខ្ញុំនឹងឲ្យអូខេយកទីណាបងប្អូនចង់បានដែរលើកដៃឲ្យទទួលយកទៅហើយព្រះអង្គអ្នកឲ្យបងប្អូនអ្នកទទួលបងប្អូនចេះទទួលបងប្អូនបានដែរអូខេពូចាំមើលណាតើព្រះអង្គឲ្យអីនឹងដៃពូនឹងអាបាប្រពោវិដាក្នុងព្រនាមអាមិនក៏មិនចង់ដៃឆោកដៃដែរទៅក៏ចង់បានដែរមើលកូនឯងមើលកូនខ្លួនឯងឆោកសង្គប់គ្នាហើយអ្នកនៅនោះសតែឆោកគ្រប់គ្នាអូខេអូខេត្រៀមលក្ខណៈណាអ្នកណាចង់បានអ្នកនឹងអ្នកទទួលអ្នកណាដែលចេះទទួលអ្នកនឹងអ្នកបានហើយព្រះអង្គនឹងប្រទានឲ្យឲ្យមួយនឹងដៃនឹងហើយនឹងដឹងថាជាស្អីទៀតអូខេអាបាប្រពោវិដាដែលគង់នៅឋានសួគ៌ដល់ពូមផុតដោយបើភ្នែកមើលកំបិតអីបើភ្នែកមើលដៃខ្លួនឯងបើភ្នែកមើលដៃខ្លួនឯងម្នាក់ម្នាក់បើភ្នែកមើលដៃខ្លួនឯងបើភ្នែកមើលដៃខ្លួនឯងអាបាប្រពោវិដាដែលគង់នៅឋានសួគ៌ដល់ពូមផុតអីប្រងាយកូនជឿថាព្រះអង្គជាព្រះលោកទាំងព្រះជាស្ដេចលោកទាំងស្ដេចដែលព្រះអង្គគុតគង់កូនគ្រប់ពេលវេលាប្រងាយឥឡូវនេះកូនត្រូវការប្រគុណទ្រង់ក្នុងព្រះនាមដ៏ពូមផុតគឺព្រះម្ចាស់ព្រះយេស៊ូវគ្រីស្ទប្រងាយសូមព្រះអង្គប្រទានពរប្រទានអំណោយទានប្រទានអំណោយទានពិសេសដល់កូនព្រះអង្គដែលលើកដៃទទួលនៅពេលនេះសូមព្រះអង្គប្រទានប្រពោយឥឡូវនេះក្នុងព្រះនាមព្រះម្ចាស់ព្រះយេស៊ូវគ្រីស្ទសូមមកប្រទានraba shakaran manta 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 maraba baba baba shakaran manta rebe chiterena mente ratchatara manta rebe chiterena manta rebe chiterereme ចាប់ដាំធ្ងន់ដៃចាប់ដាំធ្ងន់ដៃចាប់ដាំដឹងដូចមានអ្នកខ្លះដូចមានបលាចុចអ្នកខ្លះដូចមានដបងដាក់ពីលើអ្នកខ្លះដូចមានដុំថ្មអូ raba baba baba shakaran manta អ្នកខ្លះដឹងក្តៅអ្នកខ្លះដឹងតិចអ្នកខ្លះដឹងតែធ្ងន់មកជាហៀងស្រាលមកជាហៀង ratchatara manta rebe chiterena mente rebe ព្រះអង្គឲ្យប្រទានពរប្រទានពរទានពរដល់កូនមូនីដែលស្រឡាញ់ព្រះអង្គរាបាសាករណាមន្តិរិបិសិទ្ធិទទួលពរវិធានសុទទួលពរពីព្រះវិញ្ញាណបោះសិទ្ធទទួលនេះទទួលអំណោយទានទទួលអំណោយទានក្នុងព្រះនាមនិងព្រះគុណរបស់ព្រះគឺព្រះម្ចាស់ព្រះយេស៊ូវគ្រីស្ទរដ្ឋឆតរណាមអ្នកខ្លះដូចដាក់ដុំថ្មនឹងដៃចឹងរដ្ឋឆតរមណារាសកតរណាកូនឯងមែនណារាកាសកតរមន្តិរិវិជ្ជកតរាកាសកតរណាដូចកាន់ត្បាល់អ្នកខ្លះដូចកាន់ត្បាល់អ្នកដូចរបស់ឲ្យធ្ងន់ណា
ដូចដុំថ្មចឹងរ៉ាបាសាការណាមន្តេរេបេឈីកេតរណាមៈអ្នកខ្លះដូចងរេចឹងរ៉ាកាសាការារាម៉ារ៉ាបាសេកេទេរីប៉ាប៉ាមានអារម្មណ៍មិនប៉ាប៉ានិយាយចឹងអូខេខ្លួនឯងមិនបាច់គិតប៉ាប៉ាទេខ្លួនឯងចាំទៅទទួលរ៉ាបាសាការណាមន្តេរេបេឈីកេតរណាមន្តេរ៉ាបាសាការណាមន្តរូបូសូកូរណមន្តោរេឈីកេតរណាមន្តេរ៉ាបាសាការណាមន្តទទួលក្នុងព្រះនាមអម្ចាស់ព្រះយេស៊ូវគ្រីស្ទអេមែនអេមែនអេមែនអូខេអូខេមានអារម្មណ៍មិនដែរមានអារម្មណ៍យ៉ាងម៉េចមានអីយ៉ាងដែរមិនដែរប៉ុន្តែអត់ដឹងទេអត់ដឹងអូខេប៉ុន្តែយប់នឹងព្រះអង្គប្រាប់ហើយអេមែនព្រះអង្គមកប្រាប់ហើយបើកបេះដូងមែនតើហើយយប់ហ្នឹងក៏ខ្មាំងសត្រូវមកវាយលោកដែរប្រយ័ត្នមែនតើកុំឲ្យញ៉ាំអីកុំឲ្យផឹកអីកុំឲ្យដេកជាមួយគេកុំឲ្យត្រូវបដិសេធវាទី1ដាក់របស់ក្នុងមាត់ទី2ដេកជាមួយមនុស្សប្រុសមនុស្សស្រីឬក៏ស្អីស្អីក៏ដោយកុំដេកជាមួយវាឲ្យសោះថាទេទី3សញ្ញាកងត្រាំអូខេអូខេហើយកុំយកចៀនយកខ្សែដៃគេឲ្យសោះអាហ្នឹងគេហៅជាប់អូខេហើយយប់ហ្នឹងព្រះអង្គនឹងបើកសម្ដែងឲ្យបើសិនយើងអត់ដឹងថាបានអីប៉ុន្តែយើងដឹងហាក់ដូចជាមានដុំអីមួយចឹងអ្នកខ្លះដូចរ៉េដូចដុំបាទមួយនេះដូចអីខ្លួនឯងដូចអីខ្ញុំដុំថ្មម្ដងដូចដុំថ្មម្ដងឯងនិយាយចំហ្មងដូចដុំថ្មម្ដងឃើញទេខ្ញុំអត់ដឹងផងប៉ុន្តែខ្ញុំឮចឹងខ្ញុំប្រាប់ភ្លាមដូចដុំថ្មមែនហ្នឹងហើយអ្នកខ្លះដូចរ៉េចឹងដូចកយងរ៉េមួយទៀតដូចត្បាល់ហ្មងមិនដឹងឯងណាត្បាល់ថ្មណាអេមែនណាដល់និយាយចំសើចអាកូនវឿននឹងវាសើចមែនដល់និយាយចំវាថាហេតុអីព្រះអង្គដឹងណាបាទដុំថ្មក៏យកដែរយកទុកសិនទៅអីអេមែនអេមែនព្រះអង្គទៀនពោអរគុណព្រះអង្គហើយខ្ញុំឃើញពូមីងសប្បាយចិត្តពីថ្ងៃនេះតទៅពូអាចធ្វើការងារព្រះអង្គបានហើយហើយតម្រង់ចិត្តតម្រង់ផ្លូវអនាម័យភ្នែកមាត់ត្រជាឲ្យស្អាតដើម្បីបំរើនគរព្រះតែប៉ុណ្្នឹងឯងកុំថាខ្ញុំចាស់ហើយខ្ញុំបំរើប្រហែលមិនមែនទេយ៉ាងហើយណាក៏ថាព្រះយេស៊ូវស្រឡាញ់ឯងយ៉ាងហើយណាក៏ចេះនិយាយចឹងដែរអេមែនអរគុណព្រះអង្គចឹងព្រះអង្គទៀនពអេមែនអរគុណព្រះអង្គអេមែនចឹងហើយយើងនឹងជួបគ្នាពេលក្រោយទៀតអេមែនហើយសូមព្រះអង្គទៀនពហើយអរគុណព្រះអង្គហើយខំបំរើការងារព្រះអង្គទាំងអស់គ្នាអេមែនព្រះអង្គទៀនពហើយព្រះអង្គទៀនពអេមែនអេមែនអឺឆ្ងល់ឡើងញាក់ទប់មិនជាប់ប៉ាប៉ាធ្ងន់អូធ្ងន់អានឹងហើយបានត្បាល់ក្ដឿងហ្នឹងអាមួយនឹងហើយជិះបានត្បាល់ក្ដឿងខ្ញុំយកត្បាល់បកក្បាលកាន់ហ្នឹងអូខេ call me too អូខេគឹមហៀងគឹមហៀងខ្លួនឯងចង់ឥឡូវប៉ាប៉ាណាត់គ្នាជាមួយអ្នកប៉ៃលិនសិនប៉ាប៉ាជួបគេមួយភ្លែតសិនអរគុណបងអេមែនអរគុណបងអឺលេងហួរចាំយូរអេមែនអូខេអរគុណបងខកគេសិនហើយខ្លួនឯងចាំក្រោយគេគមៀងព្រោះប៉ប៉ាណាត់មួយគេហើយមុនហ្នឹងគាត់ជាប់រវល់ហើយអាចតែបដាច់បដោយទៅក៏អញ្ចឹងណាអរគុណបងសង្ឃឹមថាគាត់អាចអេមែនចាជម្រាបចាជម្រាបសួរលោកគ្រូអេមែនព្រះអង្គទៀនពើកូនស្រីព្រះអង្គទៀនពើអេមែនអេមែនអេមែនអរគុណព្រះអង្គបានតែអាចទៅបន្ថែមអេមែនអេមែនអូខេថ្ងៃនេះប៉ាប៉ាចង់ឲ្យខ្លួនឯងធ្វើទីបន្ទាល់ដើម្បីលើកទឹកចិត្តបងប្អូនយើងកំពុងតែមើលតើព្រះអង្គធ្វើការងារអីខ្លះហើយប្រាប់គេផងឈ្មោះអីហើយនៅតំបន់ណានៅខេត្តណាឲ្យបងប្អូនយើងស្ដាប់ផងចា៎អេមែនជម្រាបសួរបងប្អូនដល់គ្នានៅក្នុងសេចក្ដីស្រឡាញ់ព្រះអង្គចា៎អេមែនខ្ញុំមានទីបន្ទាល់ខ្លះអេមែនយើងមានប័ណ្ណកូពីទឹកចិត្តខ្លះនិងប័ណ្ណកូពីខ្លះដែលសូត្រទៅសរសើរដល់ការដល់ព្រះជាអង្គម្ចាស់ដែលយើងអាមែនអាមែនអរគុណបងតាមស្រួលហើយនេះគឺជាខែសៅរ៍ថ្ងៃទី19ខែមករាឆ្នាំ2019អាមែនអាមែនគ្រប់តែអស់អាចប្របានចំចូលគ្រប់តែអំណាចត្រូវបានលុតចង្គង់នៅចំពោះព្រះរាជរបស់ព្រះជាម្ចាស់អាមែនព្រះអង្គម្ចាស់អាមែនព្រះជាអង្គម្ចាស់អាមែនចា៎ខ្ញុំមានអំណរយ៉ាងខ្លាំងថ្ងៃនេះអរគុណព្រះអង្គខ្ញុំជីវិតខ្ញុំគឺជាជីវិតធ្វើទីបន្ទាល់ខ្ញុំសុខសប្បាយក្នុងការធ្វើទីបន្ទាល់មិនថាពេលនេះមិនថា
ឆ្នាំមុនមុនខ្ញុំតែងតែចង់ធ្វើទីបន្ទាល់ដើម្បីលើកទឹកចិត្តដល់បងប្អូនយើងទាំងអស់គ្នាខ្ញុំធ្លាប់ធ្វើទីបន្ទាល់ធំធំពីទីកន្លែងអំពីសម្បត្តិស្ត្រីនិងថ្ងៃបុណ្យសិទ្ធិនារីផងដែរខ្ញុំបានធ្វើកន្លែងធំធំពីរដងអរគុណព្រះអង្គហើយនឹងទីបន្ទាល់តាមពីតាមអីខ្ញុំតែងតែលើកទឹកចិត្តបងប្អូនពួកជំនុំយើងរហូតអាមែនតែនេះខ្ញុំមានពេលលាដែលព្រះអង្គប្រទានឲ្យខ្ញុំបានធ្វើទីបន្ទាល់ម្ដងទៀតដើម្បីលើកទឹកចិត្តបងប្អូនយើងបាទតាមរយៈ Facebook ឯងលោកគ្រូ Facebook អាមែនបងចាខ្ញុំអធិដ្ឋានសូមឲ្យព្រះអង្គជាម្ចាស់នៃជីវិតគ្រប់របស់ទាំងអស់សូមឲ្យទីបន្ទាល់នេះបានលើគ្រប់តាមតិចមនុស្សហើយបានលើបន្តតគ្នាទៅទៀតអរគុណព្រះអង្គដែលបានប្រគល់របស់ព្រះអង្គអរគុណព្រះអង្គអាមែនមានបណ្ដងធ្វើទីបន្ទាល់អញ្ចឹងមុននឹងចូលធ្វើទីបន្ទាល់យើងសូមអធិដ្ឋានសិនព្រះអង្គតាមសូមអធិដ្ឋានសិនបាទតាមសម្រួលចុះអត់អីទេអរគុណម្ចាស់នៃកូនអើយកូនអរប្រគល់ព្រះអង្គណាស់នៅពេលវេលានៃកូនតនេះសូមឲ្យទីបន្ទាល់របស់កូននិងព្រះបន្ទូលលើកទឹកចិត្តហើយនឹងជាព្រះមន្តដែលសូមគឺសរសើរដល់កាយព្រះនាមព្រះអង្គនោះសូមឲ្យបានលឺដល់ពជាមនុស្សទាំងអស់ដែលបានស្ដាប់ទីបន្ទាល់ខ្ញុំនេះសូមឲ្យទីបន្ទាល់នេះព្រះមន្តដ៏មានអំណាចនេះបានប៉ះពាល់ដល់ចិត្តឬក៏បានបញ្ញាក់ស្មារតីពួកគាត់ដែលបានភ្ញាក់ឡើងអេមែនគាត់គាត់នៅតែជាកូនជាមដែលឆ្លោតឆ្លោតនោះអេមែនកូនជាមឆ្លោតមែនប៉ុន្តែធៀបពិតខាច់ក្នុងរបស់យើងគឺព្រះអង្គបានដាក់អំណាចនៅក្នុងយើងដល់ពិតអាមែនលោកគ្រូអាមែនអរគុណព្រះអង្គអញ្ចឹងខ្ញុំមកដំបងខ្ញុំសូមអរគុណដល់ព្រះជាអង្គម្ចាស់នៃជីវិតខ្ញុំនិងជាព្រះនៅគ្រប់មនុស្សជាតិទាំងអស់ហើយក៏ជាព្រះនៃគ្រប់របស់ទាំងរបស់មើលឃើញនិងមើលមិនឃើញផងអាមែនលោកគ្រូអាមែនចា៎នៅក្នុងកលោះអូយមានការខកពីយោងជាងមិនអាចសូត្រទៅបានមិនមានខកពីអូខេបញ្ជាក់លោកឡាអង្គុយស្ងាត់ទៅណាជាងគ្រប់តែជីវិតមនុស្សដែលនៅលើផែនដីថាអ្នកជឿថាអ្នកអត់ទាន់ជឿអីជីវិតរបស់ជាអ្នកបង្ការទាំងអស់អាមែនអាមែនទាំងរបស់មនុស្សឃើញទាំងរបស់មើលឃើញទាំងរបស់នៅលើផែនផងដែរបាទនៅក្នុងខ16ចាអរគុណបងអរឡាយខ្ញុំមានអំណរយ៉ាងខ្លាំងដែលខ្ញុំបានទទួលសេចក្តីសង្គ្រោះអាមែនដែលខ្ញុំបានទទួលសេចក្តីសង្គ្រោះខ្ញុំមានអំណរយ៉ាងខ្លាំងដែលត្រង់ជាព្រះជាព្រះយេស៊ូវជាព្រះសង្គ្រោះខ្ញុំតែអ្នកណាដែលទទួលជឿត្រង់នោះគួរពីអំពើបាបដោយសារព្រះលោហិតរបស់ត្រង់អរគុណបងព្រះអង្គបានបើឲ្យយើងមានសេរីភាពឬទីកន្លងនៃអរិយសត្វតាំងផងដែរអរគុណបងមិនមែនគ្រាន់តែរួចពីអំពើបាបរួចពីចំណងនៃអរិយសត្វតាំងផងដែរអាមែនហើយព្រះអង្គបានកាត់យើងជាសុចរិតនៅចំពោះព្រះអង្គចានៅក្នុងកាពីរុបគុក10ខ10ទៀតដើម្បីបងប្អូនយើងបានទៅបើកមើលហើយបានដឹងថាពាក្យដែលខ្ញុំនិយាយទៅនោះមិនមែនជាពាក្យដែលចេះតែនិយាយនោះឡើយចាអាមែនអរគុណនៃព្រះបន្ទូលរបស់ព្រះច្បាស់កាពីរុបចំពោះ10ខ10អាមែនតែព្រះអង្គបានរាប់យើងសុចរិតនៅចំពោះព្រះអង្គអរគុណព្រះអង្គអាមែនចាអញ្ចឹងជាបន្តពេលខ្ញុំអានបទកាពីផ្សេងៗទៀតដើម្បីនឹងសរសើរដំណការព្រះអង្គហើយដើម្បីជាការលើកទឹកចិត្តដល់បងប្អូនដែលកំពុងស្ដាប់កំពុងមើលនេះផងដែរអេមែនបងអើយមិនថាអំណាចអ្វីដែលបកតោះនឹងយើងនោះវាគ្មានទឹកបកតោះនឹងយើងបាននៅឡើយដែលថាអីដែលថាយើងសឹកជាកូនរបស់ព្រះដែលត្រង់បានរាប់យើងជាកូនរបស់ព្រះដែលថែមទាំងប្រទានឲ្យយើងមានអំណាចតទៀតចាអរគុណបងចឹងបងប្អូនអើយមិនព្រមតែរួចពីអំពើបាបប៉ុណ្ណោះទេព្រះអង្គបានព្រមទានឲ្យបងប្អូនមានអំណាចដល់លោកពីកូនព្រះអង្គតាមជាធម៌អេមែនចឹងនៅខាងពួកខាង12បងប្អូនព្រះអង្គប្រទានឲ្យយើងមានអំណាចចាអំណាចក្នុងការប្រោសជំងឺក្នុងការដេញអរិយក្នុងការស្ ائف ដំណឹងល្អការធ្វើអ្វីអ្វីផ្សេងផ្សេងដែលយើងជាជួនជារបស់ព្រះអង្គដែលព្រះអង្គបានគង់ជាមួយយើងប៉ុន្តែបងប្អូនឲ្យយើងធ្វើដោយអំណរធ្វើដោយក្លាហានទៅធ្វើដោយថាយើងមិនអាចទៅរួចសម្រាប់ជីវិតយើងមិនអាចទៅរួចពិតមែនប៉ុន្តែព្រះដែលគង់ក្នុងយើងទាំងអស់គ្នាព្រះអង្គមានអំណាចសម្រាប់នឹងជួយយើងក្នុងការដែលយើងធ្វើការគ្រប់បែបយ៉ាងទាំងអស់អេមែនມັນថាធំថាមានធំប៉ុណ្ណាប៉ុន្តែនៅគេស្រឹកដល់ជីមេពុំទាន់ពេញវ័យនៅឡើយនោះនៅតែចាំអញ្ចឹងយើងដូចគ្នាក៏ដូចជាល្វីស្ដេចល្វី
ដែលមានអំណាចមកពីព្រះអង្គខាងក្នុងដែលអាចយកឈ្នះកលយ័តបានអាមែនអាមែនបងទីនពុចាជាបន្តចាព្រះអង្គប្រទានឲ្យយើងមានអំណាចត្រឡប់ជាកូនព្រះអង្គនៅក្នុងយូហានជំពូក12អំណាចនោះបងប្អូនហើយអំណាចនោះឲ្យយើងបានផ្លៃជាកូនព្រះអង្គបានធ្វើការជាមួយព្រះអង្គប៉ុន្តែព្រះអង្គមក